ជាស្អែកទៅប៉ុណ្ណាមានថាការដែលយើងទៅផ្លាស់ទីកន្លែងទៅយ៉ាងលឿនដែលយើងមិនបានដឹងមុនប៉ុន្តែយើងដឹងថាកន្លែងនេះវាខ្សែជានៅនោះ If you want to be successful, don't be afraid to change. វានិយាយថាបើសិនជាយើងចង់ទទួលបានការជោគជ័យគឺយើងគុំមានការផ្លាស់ដើម្បីធ្វើការផ្លាស់ប្ដូរ In the beginning, when you change, in the beginning not so comfortable, difficult. But at the end, we are much better. If we don't change, we remain the way we are. ជាទៅយើងដឹងថាបើសិនជាយើងផ្លាស់ប្ដូរពេលយើងផ្លាស់ប្ដូរលើកដំបូងយើងគិតថាប្រហែលយើងមិនសូវស្រួលសម្រាប់យើងទេប៉ុន្តែពេលយើងផ្លាស់ប្ដូររួចទៅនៅចុងបញ្ចប់គឺយើងទទួលបានលទ្ធផលមួយដែលប្រសើរជាងមុន Now, as you know, sometimes the electricity is not very reliable. ហើយជាគេថានៅទីក្រុងរបស់យើងឥឡូវអគ្គិសនីគឺភ្លើងហ្នឹងមិនសូវយើងអាចវាមិនសូវទៀងទាត់ដែរពេលថាវាដាច់ទេ So in my house, sometimes the afternoon no electricity. ហើយនៅវគ្គប្រដាកន្លែងប្រដានៅផ្ទះរបស់លោកគ្រូគឺពេលខ្លះភ្លើងដាច់អស់ And also no air condition. ហើយសិនជាក៏អត់មានដែរបាទ So if it's going to improve our life, change. អញ្ចឹងមានន័យថាបើយើងចង់ផ្លាស់ប្ដូរអភិវឌ្ឍជីវិតរបស់យើងបាទគឺយើងត្រូវផ្លាស់ប្ដូរហ្នឹងឯង This is what it is about. This course you and I are going to do 5 days is about changing your life. បាទជាគឺវគ្គប្រដាដែលយើងចូលរួមនៅក្នុងរយៈពេល5ថ្ងៃទាំងអស់គ្នានេះគឺយើងនិយាយពីការផ្លាស់ប្ដូរជីវិតរបស់យើងហ្នឹងឯង If you like your life now, you don't want to change, we give you money back. You don't need to attend. អញ្ចឹងមានន័យថាបើសិនជាយើងពេញចិត្តមានន័យថាយើងពេញចិត្តជីវិតដូចសពថ្ងៃហើយយើងមិនចង់ផ្លាស់ប្ដូរឲ្យមានការបន្តជានេះបាទអញ្ជើញអាចទៅយកលុយនេះបាទខ្ញុំជឿថាលើ But if you think you like to change, you like to be better than you are now in study, in relationship with your parents, in relationship with your boyfriend or your girlfriend, this is the right place for you. ប៉ុន្តែបើសិនជាចង់ឲ្យជីវិតរបស់យើងមានការមានភាពប្រសើរជាងនឹងនៅក្នុងចំណងតរវាងខ្លួនយើងជាមួយនឹងគ្រួសាររបស់យើងក៏ដូចជាមិត្តភ័ក្តិរបស់យើងជាមួយចៅហ្វាយនេះរបស់យើងឬក៏ជាមួយនឹងមិត្តប្រុសមិត្តស្រីរបស់យើងនេះគឺជាឱកាសដ៏ត្រឹមត្រូវសម្រាប់យើងផ្លាស់ប្ដូរហើយ It is called Operacy. បាទនេះគឺយើងឲ្យឈ្មោះថាគឺ Operacy. This is the key to personal success and leadership. គឺយើងនិយាយពីគន្លឹះដើម្បីជោគជ័យនិងភាពជាអ្នកដឹកនាំ So welcome. We're going to spend 5 days together. There are too many people for us to introduce each other, so I'm sure in the next 5 days you will know each other well. ជាងដោយសារតែវគ្គប្រដាល់របស់យើងគឺយើងធ្វើហើយរយៈពេល5ថ្ងៃហើយយើងមានគ្នាច្រើនគឺយើងមិនអាចណែនាំខ្លួនគ្រប់គ្នាទេអញ្ចឹងខ្ញុំសង្ឃឹមថារយៈពេល5ថ្ងៃគឺយើងនឹងស្គាល់គ្នាស្គាល់គ្នាទាំងអស់ There is a program in, I think it's in Discovery Channel. A long time ago said, when path cross, life changes. នៅក្នុងការសាស្ត្រជ្រាបមួយនៅក្នុងកម្មវិធីទូទៅខ្សែការពីជាច្រើនឆ្នាំកន្លងទៅគឺគេបានដាក់ចំណុចជឿថានៅពេលដែលផ្លូវពីរជួបគ្នាជីវិតនឹងចាប់ផ្ដើមផ្លាស់ប្ដូរ My life changes, you know. When I met, say for example, my professor, my life changed. ជីវិតរបស់ខ្ញុំគឺតែងតែមានការផ្លាស់ប្ដូរនៅពេលដែលខ្ញុំជួបបុគ្គលណាម្នាក់ឧទាហរណ៍ថាខ្ញុំជួបជាមួយនឹងសាស្ត្រាចារ្យណាម្នាក់ពេលនោះជីវិតរបស់ខ្ញុំនឹងចាប់ផ្ដើមផ្លាស់ប្ដូរ This week your path and my path cross នៅក្នុងមួយសប្តាហ៍នេះផ្លូវរបស់អ្នកទាំងអស់គ្នានិងផ្លូវរបស់ខ្ញុំគឺយើងបានជួបគ្នាហើយ And I'm sure my life will change ខ្ញុំប្រកាសថាជីវិតរបស់ខ្ញុំនឹងមានការផ្លាស់ប្ដូរ And I hope your life will also change. ខ្ញុំក៏សង្ឃឹមផងដែរថាជីវិតរបស់អ្នកទាំងអស់គ្នាក៏នឹងមានការផ្លាស់ប្ដូរផងដែរ You will be not the same person next week as you are this week. អ្នកទាំងអស់គ្នានឹងមានជីវិតមួយមិនដូចនឹងពេលនេះឡើយនៅពេលដែលយើងជួបរួមចប់នៅថ្ងៃទី5នោះ I promise you one thing. If you understand what we're talking about and you practice what we're talking about, your life will change. ខ្ញុំសន្យាថាបើសិនជាយើងបានយល់ហើយយើងបានអនុវត្តទៅនឹងអ្វីដែលយើងបានជឿដឹងក្នុងរយៈពេល5ថ្ងៃនេះខ្ញុំសន្យាថាជីវិតរបស់អ្នកនឹងផ្លាស់ប្ដូរខុសពីមុន Not in the small way, in the big way. វាមិនមែនផ្លាស់ប្ដូរនៅក្នុងរឿងរ៉ាវដែលតូចៗទេគឺនៅក្នុងរឿងរ៉ាវដែលធំៗនៅក្នុងជីវិតរបស់ So big that everybody will see you. Hey, how come they are changed? ពេលនោះគឺអ្នកដទៃនឹងឃើញយើងថាគេឆ្ងល់ថាហើយបានជាបុគ្គលម្នាក់ហ្នឹងក៏ផ្លាស់ប្ដូរយ៉ាងនេះ
Imagine, if you like, walking in the deep forest about 900 years ago. បើសិនជាយើងចូលចិត្តគឺយើងធ្វើការសម័យតាំងពីជាង900ឆ្នាំកន្លងមកទៅ Inside the forest, you can hear very loud noises. នៅក្នុងព្រៃដូចនេះគឺយើងបានឮសំឡេងមនុស្សនិយាយគ្នាយ៉ាងទៅក្នុងអង្គរនៅទីនោះ So you went inside to investigate what happened. ដោយនេះមិនទៅសង្ស័យរបស់យើងក៏យើងបានចូលទៅដល់ឲ្យកាន់តែជ្រៅនៅក្នុងព្រៃជ្រៅនៅក្នុងព្រៃដែលជ្រៅនោះ Inside there is a clearing in the forest, you know. Thousands of people working there very hard. នៅពេលដែលយើងចូលទៅដល់ក្នុងព្រៃដែលជ្រៅនោះគឺយើងឃើញមនុស្សរាប់ពាន់នាក់គឺមានតែធំគេកំពុងតែធ្វើការយ៉ាងមមាញឹកនៅទីនោះ You ask one person there, what are you doing here? ពេលនោះគឺយើងឆ្ងល់ហើយយើងសួរទៅបុគ្គលម្នាក់សួរថាតើអ្នកកំពុងតែធ្វើអ្វីនៅទីនេះ He looked a bit angry. ពេលនោះគាត់ដូចជាខឹងយើងខ្លាំងដែរ He said, what do you mean what I'm doing here? Can't you see? I'm cutting stone here. ពេលនោះគាត់និយាយថាអ្នកមិនមើលឬអ្នកមិនដឹងឬថាខ្ញុំកំពុងតែដាក់ថ្ម And he continued working hard. ពេលនោះគាត់កំពុងតែកាប់ថ្មដាក់ថ្មបន្តទៀត So you ask the second person, ពេលនោះគឺយើងបន្តទៅសួរបរិបទទី2ទៀត what are you doing here? តើអ្នកកំពុងតែធ្វើអ្វីនៅទីនេះ Without looking at you, he said, well, I'm building wall. គាត់ត្រូវស្ដាប់គាត់មើលយើងមកគាត់និយាយប្រាប់យើងថាខ្ញុំកំពុងតែកសាងជញ្ជាំងថ្ម Stone wall. កសាងជញ្ជាំងថ្ម And you said, what are you doing that for? យើងសួរគាត់ទៀតហើយបានអ្នកឯងសង់ជញ្ជាំងថ្មប៉ុណ្ណឹង He said, I don't know. My boss tell me to do it. So I do it. ពេលនោះគាត់និយាយថាខ្ញុំដឹងផងខ្ញុំធ្វើតាមច្បាយនេះខ្ញុំប្រាប់ខ្ញុំចេះធ្វើទៅ As long as they pay me, I'll do anything. បាទគាត់ឲ្យលោកខ្ញុំចេះសង់ទៅ So that didn't tell you much, so you ask the third person. បាទបរិបទទី2ក៏យើងមិនទទួលបានទេចម្លើយដល់ពេញចិត្តដល់ហើយក៏យើងបន្តទៅសួរបរិបទទី3ទៀត He said, what are you doing here? បាទយើងសួរថាអ្នកកំពុងតែធ្វើអ្វីនៅទីនេះ The person smiled, you know, and he stood up. បាទបរិបទទី3គាត់ក៏បាននិយាយដល់យើងហើយគាត់ក៏បានខោឈរឡើង Then he stretched his back a little bit. គាត់យកដៃច្រត់ពីពេលរបស់គាត់បាននេះ He said, you know, I am building the greatest monument the world will ever see. I'm building the Angkor Wat so that future generation of Cambodian people will understand and be proud of what they are. ពេលនោះគាត់និយាយថាថ្ងៃនេះទេគឺខ្ញុំកំពុងតែកសាងនៅស្នាដៃដ៏អស្ចារ្យមួយតែពិភពលោកគេមិនដែលធ្លាប់ឃើញពីមុនមកគឺខ្ញុំកំពុងតែកសាងនៅប្រាសាទអង្គរវត្តដើម្បីទុកជាកេរដំណែលឲ្យកូនខ្មែរជំនាន់ក្រោយឲ្យគេយល់និងមានមោទនភាពនៅអ្វីដែលគេកំពុងតែមាន I am building the Angkor Wat, the greatest monument the world will ever see, so that future generation of Cambodian people will understand and be proud of what they are. ខ្ញុំកំពុងតែកសាងនៅស្នាដៃដ៏អស្ចារ្យមួយគឺខ្ញុំកំពុងតែកសាងនៅប្រាសាទអង្គរវត្តដែលពិភពលោកគេមិនដែលធ្លាប់ឃើញកាលពីមុនមកដើម្បីទុកជាកេរដំណែលសម្រាប់កូនខ្មែរជំនាន់ក្រោយឲ្យគេយល់និងមានមោទនភាពនៅអ្វីដែលគេកំពុងតែមាន There are three people doing exactly the same thing, cutting stone. ឥឡូវជាមើលនៅក្នុងរឿងនីតិនៅថ្ងៃនេះគឺមានយើងជួបបុរស3នាក់ដែលគាត់ធ្វើការដូចគ្នាគាត់កំពុងតែដាក់ថ្ម One person said he is cutting stone. The other one said he is building wall. បុគ្គលទី1គឺគាត់មានជំនឿថាគាត់គិតថាខ្លួនគាត់គ្រាន់តែជាអ្នកដាក់ថ្មតែប៉ុណ្ណោះរីឯបុគ្គលទី2គាត់មានជំនឿថាគាត់គ្រាន់តែជាអ្នកសង់ជាថ្ម But the third person said he is building a nation. ប៉ុន្តែសម្រាប់បុគ្គលទី3គឺគាត់និយាយថាខ្ញុំកំពុងតែកសាងប្រទេសជាតិ Three person do exactly the same thing. ហើយឥឡូវជាមើលបុគ្គល3នោះគឺគាត់កំពុងតែធ្វើការយ៉ាងដូចគ្នា Let me ask you a question. Of the three, which one will do the best work? ឥឡូវខ្ញុំចង់ជម្រាបសួរអ្នកទាំងអស់គ្នាថាតើក្នុងចំណោមបុគ្គល3រូបហ្នឹងតើយើងគិតថាបុគ្គលមួយណាដែលគាត់នឹងមានការប្តេជ្ញាចិត្តដើម្បីធ្វើការងារឲ្យបានល្អបំផុតនោះ Simple. Which one will do the best work? បាទទីប្រមាណ The third one. And why? បាទទី3បាទសួរសំណួរសួរថាហេតុអ្វីបាទ Right. Anybody else disagree? Number three is produce the best work. បាទអញ្ចឹងគឺគ្រប់នេះដែលយើងយល់ស្របថាជាបរិបទទី3មែនទេបាទ We will be as great a person or as small a person as the meaning you give to your life. យើងនឹងខ្លាយទៅជាបុគ្គលដ៏អស្ចារ្យវាអាស្រ័យទៅលើអត្ថន័យដែលយើងផ្ដល់សម្រាប់ជីវិតរបស់យើង
If I ask you now, what are you doing? Not here, but doing this year. ឥឡូវខ្ញុំចង់ជម្រាបសួរអ្នកទាំងអស់គ្នាថាតើអ្នកកំពុងតែធ្វើអ្វីមិនកំពុងតែធ្វើអ្វីនៅពេលនេះទេតើអ្នកកំពុងតែធ្វើអ្វីសម្រាប់ជីវិតរបស់យើង I'm sure many of you will say, oh, I'm just a student. ពេលនោះគឺយើងនឹងប្រកាសនិយាយថាអូខ្ញុំគ្រាន់តែជាសិស្សម្នាក់តែប៉ុណ្ណោះ Or I'm just a worker working for Cambodian Child Fund. ឬក៏យើងអាចនិយាយខ្ញុំគ្រាន់តែជាបុគ្គលិកនៅក្នុងអង្គការគឺដូចជា Child Fund តែប៉ុណ្ណោះ Or I'm just a staff of World Vision International. ឬក៏យើងនិយាយថាខ្ញុំគ្រាន់ខ្ញុំជាបុគ្គលិកនៅក្នុងអង្គការ World Vision. If you do that, you are a stone cutter. បើសិនជាយើងឆ្លើយតាមខ្លួនឯងแบบនេះនោះមានន័យថាយើងជាអ្នកដាក់ថ្មហើយបាទ Next time somebody asks you, what are you doing? You said, I'm building a nation. ពេលខាងហើយបើសិនជាគេសួរគេថាតើអ្នកកំពុងតែធ្វើអ្វីនៅទីនេះយើងឆ្លើយតាមគេថាខ្ញុំកំពុងតែកសាងប្រទេសរបស់ខ្ញុំ Tell them, I'm building Cambodia. យើងប្រាប់គេថាខ្ញុំកំពុងតែកសាងប្រទេសកម្ពុជា When you have a big meaning for your life, you become great person in the future. When you have small meaning, like a stone cutter, you become stone cutter the rest of your life. បើសិនជាយើងកំណត់នៅអត្ថន័យយ៉ាងតូចសាមញ្ញសម្រាប់ជីវិតរបស់យើងនោះសម្រាប់បើយើងកំណត់អត្ថន័យយ៉ាងធំធេងសម្រាប់ជីវិតរបស់យើងនោះនៅថ្ងៃអនាគតក៏យើងនឹងក្លាយជាបុគ្គលដ៏អស្ចារ្យប៉ុន្តែបើសិនជាយើងកំណត់នៅអត្ថន័យដ៏តូចសាមញ្ញសម្រាប់ខ្លួនឯងនៅថ្ងៃនេះនោះនៅថ្ងៃអនាគតក៏យើងនឹងក្លាយជាអ្នកដាក់ថ្មអស់មួយជីវិតរបស់យើង I'm sure you don't like to be stone cutter for the rest of your life. ខ្ញុំជឿថាអ្នកទាំងអស់នេះគឺយើងមិនចង់ខ្លាចជាអ្នកដាក់ថ្មអស់មួយជីវិតនោះទេ I'm sure you don't want to work for NGO for the rest of your life. ហើយខ្ញុំក៏ជឿថាអ្នកទាំងអស់នេះក៏យើងមិនចង់ធ្វើការនៅក្នុងអង្គការអស់មួយជីវិតរបស់យើងដែរ Working for NGO is good, you know, you help a lot of people. ការដែលយើងធ្វើការនៅក្នុងអង្គការគឺវាជារឿងដែលល្អការដែលយើងបានជួយទៅដល់មនុស្សជាច្រើន You cannot be rich working for NGO. ប៉ុន្តែយើងអត់មានទេធ្វើការឲ្យ NGO នោះ You cannot drive a Lexus working for NGO. បាទយើងមិនអាចមានលុយស៊ីជីតែយើងធ្វើការជាបុគ្គលិក NGO ទេ So this training today, this week, is about choice. បាទអញ្ចឹងគឺវគ្គបណ្ដុះបណ្ដាលនៅក្នុងសប្តាហ៍នេះគឺយើងនឹងនិយាយអំពីការជ្រើសរើសសម្រាប់ជីវិតរបស់យើង My question is, what are you doing for Cambodia? សំណួររបស់ខ្ញុំដែលចង់សួរថាតើអ្នកកំពុងតែធ្វើអ្វីសម្រាប់ប្រទេសកម្ពុជា I will not expect the answer today. ខ្ញុំមិនរំពឹងថាអ្នកទាំងអស់គ្នានឹងផ្ដល់ចម្លើយដល់ខ្ញុំនៅពេលនេះទេ But I expect you to know the answer by Friday afternoon, ប៉ុន្តែខ្ញុំជឿ or ថា Saturday afternoon. ខ្ញុំជឿថានៅល្ងាចថ្ងៃសៅរ៍គឺយើងនឹងមានចម្លើយយ៉ាងច្បាស់ជាទីបំផុត You must be very clear Saturday afternoon, what is it that you are. ពេលនៅល្ងាចថ្ងៃសៅរ៍គឺយើងនឹងដឹងថាតើយើងជាបុគ្គលយ៉ាងម៉េចហើយ Because in truth, all of you here are the force for change. ពីព្រោះភាពពិតគឺយើងទាំងអស់គ្នាគឺជាកម្លាំងដ៏សំខាន់សម្រាប់ធ្វើឲ្យមានការផ្លាស់ប្ដូរ The future of Cambodia depends on the quality of its youth. Your quality is the future of Cambodia. អនាគតរបស់ប្រទេសកម្ពុជារបស់យើងគឺវាអាស្រ័យពីពឹងផ្អែកទៅលើគុណភាពរបស់យុវជន If the quality is poor, then Cambodia will be poor in the future. បើសិនជាគុណភាពរបស់យុវជនរបស់យើងគឺខ្សោយនោះប្រទេសកម្ពុជាក៏ខ្សោយដែរ So let's look at Operacy. បាទឥឡូវគឺយើងនឹងមើលទៅដល់ Operacy របស់យើង I'm sure you look at the dictionary to find out what it means. ខ្ញុំជឿថាមានអ្នកខ្លះគាត់ពេលដែលគាត់លើថា Operacy គាត់បើបញ្ញាក្រមដើម្បីរកពី You cannot find it. ខ្ញុំជឿថាអាចជាអត់មានទេ It's a new word. វាគ្រាន់តែជាពាក្យថ្មីតែប៉ុណ្ណោះបាទ I will explain to you what it is later and become clear to you what it is. ខ្ញុំនឹងបញ្យល់ទៅពេលក្រោយថា Operacy នឹងមានន័យយ៉ាងម៉េច You know what literacy is? បាទតើយើងយល់ពីថាអក្សរសាស្ត្របាទអក្សរសាស្ត្រមានន័យយ៉ាងម៉េចដែរ Literacy is the skill to read and write. បាទអញ្ចឹងគឺយើងរៀនជំនាញ literacy គឺអក្សរសាស្ត្រនោះយើងជាជំនាញមួយដែលយើងអាចធ្វើយើងអាចអាននិងអាចសរសេរបានយ៉ាងល្អ Another word is numeracy. Numeracy is the skill to add, multiply, subtract and divide. បាទហើយ numeracy គឺជាជំនាញមួយដែលយើងរៀនបូកលេខដែលយើងអាចគុណអាចបូកអាចចែកលេខបានយ៉ាងល្អជាទីបំផុត So many people know how to read and write. They know how to count because that's what they taught in school. អញ្ចឹងហើយបើយើងនឹងថាមានមនុស្សជាច្រើនគឺយើងអាចចេះសរសេរអាចចេះអានបានយ៉ាងល្អយើងអាចចេះគុណបូកលេខចេះចែកបានយ៉ាងល្អជាទីបំផុតនៅក្នុងជីវិតរបស់គេនោះ But their life are not successful.
ប៉ុន្តែបើយើងមើលទៅលើជីវិតរបស់ពួកគាត់គឺគាត់មិនជោគជ័យទេ They can add, they can multiply, so they work in the bank, giving people money. But it's not their money, giving other people money. គាត់បូកគាត់ជាបូកគាត់លេងបានល្អគាត់ឲ្យលុយគាត់ផ្ដល់លុយទៅគេគាត់រកលុយនិយាយរាល់ថ្ងៃប៉ុន្តែលុយដែលគាត់រកមិនលុយគាត់ទេគឺលុយទៅគេដែលគាត់ឲ្យគេទេ The reason is in school they learn operacy, they learn numeracy, they learn literacy, but they're not taught operacy. ហេតុផលគឺពេលដែលគាត់រៀននៅក្នុងសាលារៀនគឺគាត់រៀនអក្សរសាស្ត្រគាត់រៀនជំនាញពងនេះប៉ុន្តែគាត់មិនបានរៀន Operacy ទេ Operacy is the skill, like literacy, is the skill to have a successful life. Operacy វាគឺជាជំនាញគឺជាជំនាញមួយទៀតប្រៀបបានដូចជាជំនាញអក្សរសាស្ត្រដែរជំនាញ Operacy វាគឺជាជំនាញដើម្បីធ្វើឲ្យជីវិតរបស់យើងពោរពេញទៅដោយការជោគជ័យ So right now you cannot find it in dictionary. ដូច្នេះហើយបានយើងដឹងថាពីនេះគឺមិនទាន់មានយើងមិនទាន់ឃើញនៅក្នុងវចនានុក្រមទេ But I promise you in the next 10 years you will find it in your dictionary. ខ្ញុំសន្យាថាប្រហែលជា10ឆ្នាំទៀតគឺយើងនឹងឃើញពី Operacy នេះនៅក្នុងវចនានុក្រមខ្មែរ Because we cannot continue learning mathematics, learning language and not learning how to become successful in school. ពីព្រោះខ្ញុំជឿថាដើម្បីយើងជោគជ័យគឺយើងមិនគ្រាន់តែរៀនបូកលេខរៀនអានទេ The most important thing is that operacy makes us fall in love with life. អ្វីដែលសំខាន់ទៀតនេះគឺថា Operacy វាគឺជាជំនាញមួយដើម្បីធ្វើឲ្យយើងលងស្នេហ៍នៅចំពោះជីវិតរបស់ខ្លួនឯង You know when you're afraid of dog will not come to you. ឧទាហរណ៍ថាដូចជាយើងយើងខ្លាចឆ្កែអញ្ចឹងពេលដែលយើងខ្លាចឆ្កែនេះគឺនឹងមកដល់យើង If you hate children will not come to you. ហើយបើសិនជាយើងឧទាហរណ៍យើងស្អប់ក្មេងនោះក៏គេមិនចង់មកជួបយើងដែរ If you hate your friend will not come to you. បាទហើយបើយើងស្អប់មិត្តភក្តិរបស់យើងពេលនោះមិត្តភក្តិរបស់យើងគេក៏មិនចង់មកក្បែរយើងដែរ True or not? ជាការពិតដែរទេ But if you love your friend, they come. If you love children will come to you. ប៉ុន្តែបើយើងស្រឡាញ់មិត្តភក្តិរបស់យើងឬក៏យើងស្រឡាញ់កូនចៅរបស់យើងពេលនោះពួកគេនឹងចង់រស់នៅចំក្បែរយើងហើយ It is very sad that many people hate life. អ្វីមួយដែលគួរឲ្យសោកស្ដាយជាទីបំផុតមានន័យថាមានមនុស្សជាច្រើនគឺគេស្អប់ជីវិតរបស់គេតែម្ដង They look in the mirror in the morning and they hate it. They hate what they see. បាទពេលព្រឹកឡើងគេមើលកញ្ចក់មុខរបស់គេឃើញមុខគេនៅក្នុងកញ្ចក់គេស្អប់ជាទីបំផុត If you hate life will not come to you. បើសិនជាយើងស្អប់ជីវិតរបស់យើងជីវិតរបស់យើងគឺមិនមកដល់យើង If you hate money will not come to you. បើសិនជាយើងស្អប់លុយនោះក៏យើងអត់មានដែរ So Operacy will teach us how to fall in love with life. ជាងមានន័យថា Operacy គឺបង្រៀនយើងឲ្យយើងចេះស្រឡាញ់ខ្លួនឯងជីវិតរបស់ខ្លួនឯង And when you fall in love with life will come with you in great abundance. បាទពេលដែលយើងស្រឡាញ់ជីវិតរបស់ខ្លួនឯងហើយពេលនោះយើងនឹងទទួលបានជីវិតមួយដែលពោរពេញទៅដោយភាពអស្ចារ្យនិងរុងរឿង So Operacy is the skill for the individual to grow, to become successful, to self-regulate and to lead other people to become successful. Operacy វាគឺជាជំនាញផ្ទាល់ខ្លួនរបស់បុគ្គលដែលអាចធ្វើឲ្យបុគ្គលមានការលូតលាស់អាចធ្វើឲ្យបុគ្គលមានការត្រួតវិជាដល់ខ្លួនឯងនិងទទួលបានការជោគជ័យហើយមិនត្រឹមតែប៉ុណ្ណោះគឺយើងអាចជួយឲ្យអ្នកដទៃទទួលបានការជោគជ័យដូចយើងផងដែរ Many people think that to become successful they have to do corruption. មានមនុស្សជាច្រើនគឺគាត់មានជំនឿថាដើម្បីឲ្យយើងជោគជ័យគឺយើងត្រូវតែពុករលួយ And that is very wrong, of course. បាទនោះគឺជាគំនិតដែលខុសទាំងស្រុងបាទ Nobody becomes successful because of corruption. បាទអញ្ចឹងយើងលើកថាមិនមានមនុស្សម្នាក់ណាដែលគាត់អាចជោគជ័យតាមរយៈការដែលគាត់ពុករលួយទេ They might become successful a short time, but in the long term they will fail. បាទបើយើងមើលឃើញយើងអាចគិតថារយៈពេលខ្លីឃើញគាត់ជោគជ័យមែនប៉ុន្តែរយៈពេលវែងគឺគាត់មិនជោគជ័យទេ So Operacy also a skill to help other people to become successful. Your parents, your brothers and sisters, in the future your staff, your community. បាទអញ្ចឹងគឺ Operacy គឺយើងអាចជួយអ្នកដទៃគេជោគជ័យដូចយើងដែរយើងអាចជួយទៅដល់បងប្អូនរបស់យើងគ្រួសាររបស់យើងក៏ដូចជាមិត្តភក្តិរបស់យើងឬក៏បុគ្គលិករបស់យើងក៏ដូចជាសហគមន៍របស់យើងឲ្យគេជោគជ័យផងដែរ But in order to make other people successful, you have to become successful first. បាទមុនពេលយើងបង្រៀនឲ្យអ្នកដទៃគេជោគជ័យអ្វីដែលសំខាន់មុនដំបូងគឺយើងត្រូវជោគជ័យខ្លួនឯងជាមុនសិន If you cannot swim, don't teach other people how to swim. បើសិនជាយើងមិនចេះហៅទឹកកុំបង្រៀនអ្នកដទៃឲ្យចេះហៅទឹក I think one of the
My favorite Cambodian proverb, is that saying that you have not even cleaned your bottom and you ask other people to clean theirs. បាទសុភាសិតខ្មែរយើងដែលយើងធ្លាប់ឮដែលយើងគេនិយាយថាបើសិនយើងមិនទាន់លាងគូតខ្លួនឯងហើយយើងកុំប្រាប់គេឲ្យគេលាងគូត Yeah. So first we will try to be successful ourselves. Then we can help other people to become successful. បាទអញ្ចឹងមានន័យថាដំបូងគឺយើងធ្វើម៉េចគឺយើងធ្វើឲ្យជីវិតរបស់យើងគឺយើងជោគជ័យជាមួយសិនហើយចាំយើងទៅដល់បងប្អូនមិត្តភក្តិរបស់យើងឲ្យគេជោគជ័យដែរ When we talk about success, most people think about the fruit. The money. បាទមានមនុស្សជាច្រើននៅពេលដែលយើងនិយាយអំពីការជោគជ័យគឺយើងតែងតែនិយាយអំពីផ្នែកការគឺលទ្ធផលដូចជាលុយច្រើន The big house, the big car. យើងមើលដូចជាការដែលយើងមានផ្ទះច្រើនផ្ទះធំនិងឡានជាច្រើន The nice hotel and restaurant they stay. បាទយើងមើលទៅរបៀបដែលគេស្នាក់នៅសន្តាគារឬក៏ភោជនីយដ្ឋានដែលគេបរិភោគគឺល្អ Because that's what they can see. បាទគេនៅថានោះគឺជារបៀបដែលគេអាចមើលឃើញ There is this Cambodian proverb, they said, if you want to plant a tree, take care of the roots. If you want to grow people, take care of the character. បាទអញ្ចឹងយើងដឹងថាមានសុភាសិតខ្មែររបស់យើងមួយទៀតគឺយើងនិយាយថាបើសិនជាយើងចង់ដាំដើមឈើគឺយើងត្រូវរៀបបំរុងឬថែរក្សារឿងល្អវាប៉ុន្តែបើយើងចង់កសាងចរិតលក្ខណៈកសាងបុគ្គលម្នាក់មនុស្សម្នាក់ដំបូងគឺយើងរៀនកសាងពីចរិតលក្ខណៈទៅមុន The root of this tree you cannot see. អញ្ចឹងយើងដឹងថាឧទាហរណ៍រឿងរបស់ដើមឈើនេះជាទន្ទឹងគឺយើងមិនបានមើលឃើញទេ So most people don't think it's very important because they cannot see. មានមនុស្សជាច្រើនគឺគាត់គិតថារឿងនេះអត់សំខាន់ទេពីព្រោះគាត់មើលមិនបានឃើញគាត់ What they want to see is the fruit. អញ្ចឹងអ្វីដែលគាត់មើលឃើញគឺគាត់មើលឃើញតែផ្លែផ្កាតែប៉ុណ្ណោះ If the root is weak, and it stops raining, the tree dies. អញ្ចឹងយើងដឹងថាបើសិនជាដើមឈើនេះឬរបស់វាខ្សោយនោះពេលដែលអត់មានភ្លៀងដើមឈើនោះក៏វានឹងងាប់ដែរ But if the root is strong, even though it doesn't rain, the root will go down and tap into the water in the ground and continue to give you fruit. ប៉ុន្តែយើងដឹងថាបើសិនជាឬរបស់ដើមឈើនេះគឺវារឹងមាំវាជ្រៅវាខ្លាំងបុកទៅខាងក្រោមប៉ះខ្សែទឹកទោះបីជាអត់មានភ្លៀងរយៈពេលវែងក៏ឲ្យដើមឈើនេះគឺនៅតែបន្តនៃការរៀនផ្ដល់នូវផ្លែផ្កាឲ្យយើងជានិច្ច I'll say the fruit is the Lexus and the expensive mobile phone, That's the fruit. But what is the fruit? អញ្ចឹងអ្វីដែលខ្ញុំចង់និយាយផ្លែផ្កានេះគឺប្រៀបបានដូចជាលុយស៊ីចឹងឬក៏លុយស៊ីហើយនឹងទូរស័ព្ទដែលយើងប្រើផ្លែហ្នឹងឯងចូលយើងមើលតើរឿងជាអ្វី What is the root? តើរឿងនេះជាអ្វីដែលយើងដើមជឿ I think Operacy, but more than that. សម្រាប់ខ្លួនយើង You are right. You are right. Capacity, yes. Knowledge, yes. Something else. មានន័យថាគឺចំណេះដឹងមកតែជារឿងរបស់យើងជារឿងសម្រាប់ខ្លួនរបស់យើង Thinking, yes. Put them together. ដាក់វាចូលមកចូលអស់ it's soft skill and hard skill combined together and it is also come out of it so that we can get the fruit. It is the soft skill. The hard skill make the fruit. បាទនោះគឺបាទគឺទៅដល់មានន័យថាគឺអាហារ skill គឺខាងលើនេះខាងលើនេះ Like accountancy and things like that. That's the hard skill. That's the branches of this thing. But what is the root? បាទដូចជាជំនាញនៃស្អីអញ្ចឹងគឺវាជាមែនជាធៀងនៅខាងលើប៉ុន្តែខ្ញុំចង់សួរថាអារឿងខាងក្រោមគឺយើងសម្រាប់ពួកយើងជាអ្វីបាទ Attitude. Yeah. But there's more than that. អរិយបទបាទវាចិត្តត្រូវបាទតែវាជ្រៅជាងនេះពេក The characters. បាទគឺជាលក្ខណៈ Character of a person you cannot see. បាទជាងគឺយើងដឹងថាចរិតលក្ខណៈរបស់បុគ្គលម្នាក់គឺយើងមើលអត់ឃើញទេ But it is your character that makes you successful, nothing else. ប៉ុន្តែយើងដឹងថាតែចរិតលក្ខណៈនេះហើយដែលធ្វើយើងជោគជ័យនឹងអត់មានអ្វីដែលលើនឹងទេ It is also your character that makes you fail. បាទហើយក៏ជាចរិតលក្ខណៈរបស់យើងដែរដែលធ្វើយើងបរាជ័យ So, we're going to spend 5 days here together. And the question is, what's in it for me? W-I-F, W-W-I-F-F. What's in it for me? បាទជាងគឺពេលដែលយើងមកដល់ទីនេះគឺយើងនឹងត្រូវចំណាយរយៈពេល5ថ្ងៃជាមួយគ្នាមុនពេលដែលយើងមកដល់ទីនេះគឺយើងត្រូវសួរសំណួរថាតើវាមានប្រយោជន៍អ្វីការដែលយើងចំណាយពេលវេលានេះបាទមានប្រយោជន៍អ្វីសម្រាប់យើង There are 3 things that we will try to get.
và chứ cứ dương nhìn bây giờ mình thông là dương đang tụi bạn. Number one is personal power. Và tim mũi cái dương nên tụi bạn cái cam vào đó hôm nay, lúc này. You ever feel that you cannot control your life? Và chứ cứ bên nó dương nghe hôm nay dương mình ai control được không? Control chưa bao giờ dương bạn. You feel that somebody else, maybe your parents, maybe your teacher, maybe your boss, always controlling your life. Và chứ cứ dương nghe hôm nay bên đó chưa bao giờ dương tụi bạn control là phụ này là bao dương, cứ buồn đi là bao dương, nên chưa ai đi là bao dương chỉ làm. Now, Operacy training make you take control of your life. Cònถ้า Operacy គឺនឹងបង្រៀនយើងឲ្យយើងអាចគ្រប់គ្រងជីវិតរបស់ខ្លួនឯងបានដល់ខ្លួនឯង Number two, of course, successful because people who have power are successful people. បាទទី2គឺយើងនិយាយពីការជោគជ័យអញ្ចឹងមានន័យថាបុគ្គលដែលគាត់ជោគជ័យជាបុគ្គលដែលគាត់មានអំណាច Number three is leadership. បាទទី3គឺយើងនិយាយពីភាពជាអ្នកដឹកនាំ The quality of Cambodia the future of Cambodia depends on the quality of leaders. អនាគតរបស់ប្រទេសកម្ពុជារបស់យើងគុណភាពនៃអនាគតរបស់ប្រទេសកម្ពុជារបស់យើងគឺវាអាស្រ័យទៅលើគុណភាពរបស់យុវជន And the highest quality of anyone is leadership. បាទហើយគុណភាពរបស់បុគ្គលយើងម្នាក់ខ្ពស់យ៉ាងណានោះល្អយ៉ាងណានោះគឺវាស្ថិតនៅក្នុងភាពជាអ្នកដឹកនាំនេះហើយ Because a leader makes other people successful. ពីព្រោះអ្នកដឹកនាំគឺជាបុគ្គលដែលជួយឲ្យអ្នកដទៃគេជោគជ័យ Leaders give people power. បាទអ្នកដឹកនាំគឺជាបុគ្គលដែលគាត់អាចផ្ដល់នូវអំណាចទៅដល់បុគ្គលដទៃទៀត For example, World Vision, what do? They empower people. បាទឧទាហរណ៍ដូចជាអង្គការ World Vision អ្វីដែលគេកំពុងតែធ្វើនោះគឺគេកំពុងតែផ្ដល់អំណាចទៅដល់មនុស្ស What does Cambodian Child Fund do? It empower children. បាទជាជាមើលដូចជាកម្ពុជាឆាប់បានជាដើមអ្វីដែលគេធ្វើគឺគេជួយទៅដល់ពលរដ្ឋទៅដល់ក្មេងៗជាច្រើន And if you cannot do that, you are not successful. ចឹងមានន័យថាបើសិនជាយើងមិនអាចធ្វើបែបនេះបានទេនោះក៏យើងមិនជោគជ័យទេ So this is the three things that you will get. បាទនេះគឺជាចំណុចដ៏សំខាន់ទាំង3ដែលយើងនឹងពិភាក្សានឹងទទួលបាននៅក្នុងពេលនេះ So before we continue, we have to ask ourselves, what is success? Because not many people know what it is. មុនពេលដែលយើងចាប់ផ្ដើមគឺយើងសួរសិនថាតើជោគជ័យមានន័យយ៉ាងម៉េចពីព្រោះមានមនុស្សជាច្រើនគឺយើងមិនទាន់យល់ផងទេថាតើជោគជ័យនោះមានន័យយ៉ាងម៉េច Let me ask you first, how many people here don't want to be successful? Can I see your hand? បើមុនពេលដែលយើងចាប់ផ្ដើមចង់ជម្រាបសួរថាតើក្នុងចំណោមគ្នាយើងទាំងអស់គ្នាតើមានប្រមាណអ្នកដែលមិនចង់ជោគជ័យនៅក្នុងជីវិតបាទសូមលើកដៃឡើង If you don't want it, just go out and get your money back and go home. Watch television. បាទជាងមិនដឹងបើសិនយើងមិនចង់ជោគជ័យទេបាទជើញទៅវិញហើយយកលុយវិញបាទគួរមើលទូល្អជាង How many people here want to be successful? Can I see you? បាទតើប្រមាណអ្នកដែលចង់ជោគជ័យនៅក្នុងជីវិតបាទសូមលើកដៃឡើង Can I see again? Because some people don't បាទ want ដាក់ to ឲ្យ be ខ្លាំងបាទមានអ្នកខ្លះគាត់ចង់តែនោះ Right. Now, how many of you want to be successful? You have tried and tried, but you're not making progress. Can I see your hand? បាទឥឡូវយើងមើលតើប្រមាណអ្នកដែលយើងចង់ជោគជ័យប៉ុន្តែយើងព្យាយាមច្រើនឡងព្យាយាមតែថាដូចជាមិនឃើញលទ្ធផលឬថាវាប្រសើរសោះបាទតែយើងបានព្យាយាម Be honest with yourself. បាទតែយើងត្រូវស្មោះត្រង់ជាមួយខ្លួនឯងបានកុំលាក់លៀម Me. ខ្ញុំមួយដែរ Otherwise, why you are here? បាទបងមិនដឹងច្រើនទេសួរតែហើយមកចេញទៅមកទីនេះបាទ The truth is, most people in this world try. They want to be successful. They try and they try, but somehow they watch other people successful. They are not very successful. At work, in study, in relationship with parents, and so on, not very good. បាទអ្វីដែលយើងជាការពិតមានន័យថាមានមនុស្សជាច្រើននៅលើពិភពលោកគាត់បានព្យាយាមយ៉ាងខ្លាំងជាទីបំផុតប៉ុន្តែហាក់ដូចជាជីវិតរបស់គាត់អត់ជោគជ័យសោះគាត់បានត្រឹមតែមើលឃើញបុគ្គលដទៃទៀតគេជោគជ័យ How many of គាត់ជោគ us? ជ័យទាំងនៅក្នុងចំណងតតរវាងខ្លួនគាត់ជាមួយនឹងគ្រួសាររបស់គាត់ទាំងការសិក្សារបស់គាត់និងកន្លែងការងាររបស់គាត់ដែរ How many of us, make about $200 or $150, and then after 2 years, it's still $150. បាទតើប្រហែលដែលយើងធ្លាប់គិតដែលយើងធ្លាប់មានមកថាយើងធ្វើការជាច្រើនឆ្នាំដំបូងគឺ150ប៉ុន្តែដល់ជាច្រើនឆ្នាំនៅតែប៉ុណ្ណឹងដដែល Price go up, double, fuel go up, but our salary is still the same. បាទជាងជីវិតក៏ឡើងថ្លៃសាំងឡើងថ្លៃហើយប្រាក់ខែនៅដដែល So, on your thing,
some people probably don't have. On your thing, there is this sheet form, like this. បើជាគឺនៅក្នុងកណ្ដាលរឿងដែលខ្ញុំបានផ្ដល់ជូនក្នុងមិញការបាទនៅក្នុងកណ្ដាលទូពីលើហ្នឹងគឺមាន form មួយដែលខ្ញុំផ្ដល់ជូនបាទគឺបែបនេះ I cannot be more successful than I am now because បាទនៅក្នុងនេះគឺយើងនិយាយថាខ្ញុំមានអារម្មណ៍ថាខ្ញុំមិនអាចទទួលបាននៃការជោគជ័យជាឥឡូវនេះទេពីព្រោះ there is 3 columns, don't worry about this one. បាទនៅខាងស្ដាំដៃគឺយើងនឹងឃើញកន្លង3ដែលយើងកុំខ្វល់បាទទុកវាសិន I will give you 5 minutes to write down as many things you can that make stopping you from becoming successful. គឺខ្ញុំនឹងផ្ដល់ជូនរយៈពេល5នាទីដើម្បីយើងបំពេញថាតើកត្តាអ្វីខ្លះបញ្ហាអ្វីខ្លះដែលរៀងដល់ការជោគជ័យរបស់យើងមិនឲ្យយើងជោគជ័យនោះ I give you example. I cannot be more successful than I am now because I don't have master degree. ខ្ញុំឧទាហរណ៍ខ្ញុំផ្ដល់ជាឧទាហរណ៍ថាខ្ញុំមានអារម្មណ៍ថាខ្ញុំមិនអាចជោគជ័យទេដោយសារពីព្រោះខ្ញុំអត់មានអនុបណ្ឌិត I cannot be more successful now because I don't look nice. យើងអាចនិយាយថាខ្ញុំមិនអាចជោគជ័យជាឥឡូវនេះទេពីព្រោះខ្ញុំអត់ស្អាត Because I'm too short or I'm too tall. ដោយសារតែខ្ញុំទើបពេកឬខ្ញុំធូរពេកបាទ Or I'm too young. ឬក៏ដោយសារតែខ្ញុំនេះវាក្មេង So please write it down. Why do you believe you are not more successful than you are now? បាទឥឡូវសូមទៅសេចូលថាអ្វីដែលយើងមានជំនឿថាដែលយើងគិតថាវារាំងដល់ការជោគជ័យរបស់យើងនោះ 5 minutes. បាទសូមទៅសេចូលបាទសូមជូនផ្ដល់រយៈពេល5នាទី I saw it in an example like that. But that's what I'm saying. But if you want, then I go to Australia. You have 2 more minutes. សូមពី2នាទីទៀតបាទដើម្បីបំពេញបញ្ហាអីក៏បាទសូមសេចូលមកតែរៀនមក No need to put your name. This is only for you, not for me. បាទអញ្ចឹងគឺក្នុងកណ្ដាលនេះគឺយើងមិនចាំបាច់ដាក់ឈ្មោះទេពីព្រោះខ្ញុំអត់ប្រមូលទេយើងទុកដល់ខ្លួនឯងបាទ So you can be as honest as you like. It's yours. បាទហើយយើងត្រូវតែស្មោះត្រង់បាទមានបញ្ហាទៅសេអត់មានណាគេដឹងទេ If you want water is over there, but you have to help yourself. បាទអញ្ចឹងគឺបើសិនជាត្រូវការទឹកពិសាយបាទសូមជឿទឹកមាននៅក្នុងបាទយើងអាចជឿទៅដល់ខ្លួនឯងទៅកាហ្វេជាងយើងជិះក៏បានដែរ Better put your name on the bottom so that you can find it here.
You have 1 more minute. បាទតែតិចមកសល់1នាទីទៀត Okay, we can stop now. បើអញ្ចឹងគឺសូមដាក់សូមទុកកណ្ដាលនេះសិនបាទ Many people ask me, why do I do operacy? Why do I develop operacy training? បាទមានមនុស្សជាច្រើនបាទមានមនុស្សជាច្រើនគឺគាត់បានសួរតែទៅសួរខ្ញុំថាហេតុអីបានខ្ញុំបង្កើតវា Operacy នេះឡើង Well, there are 2 reasons. បាទមានហេតុផលពីរដែលខ្ញុំបង្កើតវាឡើង The first reason is I have been doing development, for many years, more than 30 years. បាទនៅក្នុងហេតុផលទី1ដែលខ្ញុំបានធ្វើការនៅក្នុងកម្មវិធីអភិវឌ្ឍជាច្រើនឆ្នាំប្រហែលជាជាង30ឆ្នាំហើយនោះ And like all projects, we have many training. បាទជាងជាដូចជាយើងនឹងស្រាប់ហើយយើងថាមានគម្រោងជាច្រើនគឺយើងត្រូវការវគ្គបណ្ដុះបណ្ដាលជាច្រើន About 40% of our budget usually for training. ចឹងជាដឹងថាថវិកាប្រហែលជា 40% គឺគេធ្វើសម្រាប់គេបែងចែកសម្រាប់ធ្វើវគ្គបណ្ដុះបណ្ដាល But after more than 20 years, I discovered that when we train people, they don't do. ប៉ុន្តែខ្ញុំសង្កេតឃើញថាប្រហែលជាជាង25ឆ្នាំមុនគឺខ្ញុំសង្កេតឃើញថាមានមនុស្សជាច្រើននៅពេលដែលគាត់រៀនហើយគឺគាត់មិនលើកចិត្តឲ្យគាត់ធ្វើទេ For example, farmers are poor. ឧទាហរណ៍ថាដូចជាកសិករដែលគាត់ក្រីក្រ So I teach them how to grow fish. ដូច្នេះខ្ញុំក៏បានបង្រៀនគាត់ឲ្យគាត់ទៅចិញ្ចឹមត្រី Because if they grow fish and rice together, they make 4 times the income. ពីព្រោះយើងដឹងថាបើគាត់អាចធ្វើស្រែផងចិញ្ចឹមត្រីផងគាត់អាចបង្កើនប្រាក់ចំណូលរបស់គាត់គឺកើនឡើងប្រហែលជា4ដងឯណោះ So we give our project, give them the baby fish, give them the food. Help them to dig the pond. បាទពេលនោះគម្រោងរបស់យើងគឺយើងបានផ្ដល់ជាកូនត្រីទៅដល់កសិករយើងផ្ដល់ជាចំណីត្រីទៅដល់កសិករហើយយើងផ្ដល់ជាថវិកាដើម្បីគាត់ជីកបងជីកឡាយទៀត But when I come back 1 year later, they don't do anymore. ប៉ុន្តែពេលដែលខ្ញុំចប់ហើយមួយឆ្នាំក្រោយមកទៀតខ្ញុំមកជួបគាត់ទៀតបាទគាត់ជុំធ្វើបាទ So many people do that. So I decided maybe the problem not the training, maybe the problem is the trainer. បាទពេលនោះគឺខ្ញុំចាប់ផ្ដើមគិតថាបញ្ហាមិនមែនមកពីការវគ្គបណ្ដុះបណ្ដាលទេបញ្ហាគឺប្រហែលជាមកពីគ្រូបណ្ដុះបណ្ដាល But more importantly, my work mainly with poor people. ជាទូទៅការងាររបស់ខ្ញុំភាគច្រើនគឺខ្ញុំធ្វើការជាមួយនឹងកសិករដែលគាត់ក្រីក្រ And youth. ជាមួយនឹងយុវជនផងដែរ So over the years, I have talked with many people. បាទជាច្រើនឆ្នាំហើយខ្ញុំបានផ្ដល់ការខ្ញុំបាននិយាយខ្ញុំបានបង្រៀនទៅដល់មនុស្សជាច្រើន So I always said, do you like what you do? ពេលនោះខ្ញុំតែងតែសួរគាត់ថាតើអ្នកចូលចិត្តនឹងអ្វីដែលអ្នកកំពុងតែធ្វើដែរឬអត់ Like cycle driver or taxi driver, I said, do you like what you do? បាទខ្ញុំសួរដូចជាអ្នក technical ឬក៏អ្នកបើកតាក់ស៊ីជាដើមសួរគាត់ថាតើអ្នកចូលចិត្តអ្វីដែលការងារដែលអ្នកកំពុងធ្វើដែរទេ They said, no, I hate it, what I do. ពេលនោះពួកគាត់ឆ្លើយថាខ្ញុំស្អប់អាការងារនឹងរងថ្ងៃ I said, how long have you been driving taxi or cycle? ពេលនេះខ្ញុំសួរគាត់ថាអ្នកបើកឡានបងអ្នកបើកឡានហើយអ្នក technical ហ្នឹងធ្វើការ technical បើកឡានរយៈពេលប្រហែលឆ្នាំហើយ Oh, they said more than 10 years. គាត់និយាយនោះខ្ញុំរត់តាក់ស៊ី technical ជាង10ឆ្នាំហើយ I said, how much longer do you want to drive taxi? ខ្ញុំសួរគាត់ទៀតថាតើអ្នកចង់បន្តទៅរយៈពេលប្រហែលឆ្នាំទៀតទៅមុខទៀតចង់ធ្វើជាអ្នករត់តាក់ស៊ី And you can see the face suddenly become ugly. បាទពេលនោះយើងអាចដឹងថារយៈថ្ងៃរបស់គាត់ទឹកមុខរបស់គាត់គឺគាត់បាក់មែនទឹកមុខរបស់គាត់គឺគ្រីក្រំដល់ The eyes goes down, mouth goes down.
vàពេលនោះគឺទឹកមុខរបស់គាត់ធ្លាក់ចុះបាត់ទាំងភ្នែកទាំងមាត់គឺធ្លាក់ចុះក្រោម They cannot answer. ពេលនោះគាត់អត់ចង់ឆ្លើយជាមួយយើងទេ I asked primary school teacher, how long you been teaching? បាទខ្ញុំសួរទៅដល់គ្រូបង្រៀននៅបឋមសាលាសួរគាត់ថាតើអ្នកបង្រៀនរយៈពេលប្រហែលឆ្នាំហើយ They said, oh, more than 5 years. គាត់ថាបង្រៀនជាង5ឆ្នាំហើយ I said, do you like it? ខ្ញុំសួរតើចូលចិត្តការងារដែលខ្ញុំធ្វើ He said, no, I hate it. ពេលនោះគាត់និយាយថាខ្ញុំស្អប់ណាស់ការងារបង្រៀនហ្នឹង My salary too low. គាត់ថាប្រាក់ខែមិនតិច So I asked, how much longer you want to do this? ខ្ញុំសួរគាត់ទៅសួរតើគ្រូលោកគ្រូចង់បង្រៀនរយៈពេលប្រហែលឆ្នាំទៅមុខទៀត Okay, I put down. ពេលនោះផ្នែកគាត់ធ្លាក់ចុះទៅមាត់ធ្លាក់វៃចុះ I've been asking this to many people. ខ្ញុំក៏បានបន្តសួរសំណួរប៉ុណ្ណឹងជាមួយមនុស្សជាច្រើន I've been asked this to sex workers. ខ្ញុំក៏បានសួរទៅដល់ស្ត្រីដែលគាត់រកស៊ីផ្លិតភាពផងដែរ Do you like it? They say, I hate it. ខ្ញុំសួរគាត់ថាអ្នកចូលចិត្តតែអាជីពនេះខ្ញុំស្អប់មកតាមដល់ And each time I ask this question, the answer is always the same. បាទគ្រប់ពេលវេលាដែលខ្ញុំសួរសំណួរបែបនេះចម្លើយគឺគាត់ផ្ដល់ដូចគ្នាទាំងអស់ They said, you see, I have no choice. បាទគាត់និយាយថាតែខ្ញុំធ្វើដោយសារខ្ញុំអត់មានជំរឿន I have no choice. ខ្ញុំអត់មានជំរឿនណាក្រៅពីនឹងទេ I asked minister, government ministers who do corruption. I said, do you like to do corruption? He said, no, but I have no choice. ខ្ញុំក៏បានសួរទៅដល់រដ្ឋមន្ត្រីនោះដែរបាទរដ្ឋមន្ត្រីគាត់ធ្វើការនៅក្នុងជួររដ្ឋាភិបាលខ្ញុំសួរថាតើអ្នកចង់ពុករលួយដែរអត់គាត់ថាគាត់មិនចូលចិត្តទេគាត់មិនចង់ទេខ្ញុំសួរតែហើយបែបគាត់ចម្លើយរបស់គាត់ថាគាត់ធ្វើគាត់ពុករលួយដោយសារតែគាត់អត់មានជំរឿន That's the problem. Most people think if you don't have a choice, then you don't want to try, right? Because it's stupid to try if you believe you have no choice. បាទអញ្ចឹងគឺយើងដឹងថាមានមនុស្សជាច្រើនដែលយើងនិយាយដែលយើងមានអារម្មណ៍ថាយើងអត់មានជំរឿនអញ្ចឹងបើយើងមានអារម្មណ៍ថាខ្លួនឯងអត់មានជំរឿនសួរថាយើងមានអារម្មណ៍ថាយើងចង់ព្យាយាមយ៉ាងម៉េចពេលនោះគឺធ្វើយើងមិនចង់ព្យាយាមធ្វើអីបន្តទៀតទេ When we were young, we know exactly what we want to do. អញ្ចឹងជាដឹងថាជីវិតរបស់យើងកាលពីយើងនៅពីក្មេងគឺយើងដឹងយ៉ាងច្បាស់ថាយើងនឹងចង់ខ្លាយជាបុគ្គលយ៉ាងម៉េចទៅក្នុងអនាគត Say 8, 9, 10 years old. You know exactly what you want. អាចពេលយើងកាលពីយើងអាយុ8ទៅ10ឆ្នាំគឺយើងដឹងយ៉ាងច្បាស់ថាយើងចង់ធ្វើអី I want to become a governor. យើងនិយាយតាមថាខ្ញុំចង់ខ្លាយជាចង់ធ្វើជាអភិបាលខេត្ត I want to become a doctor. ខ្ញុំចង់ធ្វើជាដុកទ័រជាបណ្ឌិត Then you go to primary school and you finish, you go to high school. ពេលនោះគឺយើងបានដឹកនាំជីវិតរបស់យើងចូលទៅដល់បឋមសិក្សាយើងចូលទៅដល់វិទ្យាល័យរបស់យើងទៀត Some continue to do university. ហើយមានតែខ្លះគាត់ក៏បានបន្តទៅដល់មហាវិទ្យាល័យទៀត And then eventually you end up here in the middle. ដល់ពេលនោះគឺយើងក៏បានឃើញខ្លួនរបស់យើងគឺស្ថិតនៅក្នុងគឺជាប់គាំងនៅក្នុងចំណុចកណ្ដាលនេះ Then you try hard, you work hard. ពេលនោះគឺយើងបានព្យាយាមធ្វើការយ៉ាងធ្ងន់ធ្ងរគឺយើងព្យាយាមយ៉ាងខំយ៉ាងយកចិត្តទុកដាក់ទៀត You go to the right, there is a wall stopping you. You go to the left, another wall. ពេលនោះយើងព្យាយាមយើងទៅខាងឆ្វេងយើងទៅខាងស្ដាំក៏ជាជាងយើងព្យាយាមទៀតទៅខាងឆ្វេងក៏ជាជាងរៀងទៀត You go backward, there is a wall. You go forward, another wall. ពេលយើងទៅមុខខំទៅមុខពេលនោះគឺយើងមានបញ្ហាមានជាជាងរៀងទៀតមកក្រោយក៏មានជាជាងរៀងក្នុងខ្លួនរបស់យើងទៀត Then you go round and round and you become very tired. ពេលនោះយើងព្យាយាមវិលចូលឡើងម្ដងហើយដល់ទៀតធ្វើយើងមានអារម្មណ៍ថាគឺយើងនៅហត់ជាមួយនឹងជីវិតរបស់ខ្លួនឯង Most people at the age of 25 will stop trying. មានមនុស្សជាច្រើននៅពេលដែលគាត់មានអាយុប្រហែលជា25ឆ្នាំពេលនោះគាត់ក៏បានបោះបង់ការព្យាយាមរបស់គាត់ចោល They sit on the floor and they said, I have no choice. ពេលនោះគាត់អង្គុយហើយគាត់និយាយប្រាប់ខ្លួនឯងថាខ្ញុំអត់មានជំរឿនទេ This is as good as it gets. គាត់និយាយថាដរាបណាបានប៉ុណ្ណាបានដូចសពថ្ងៃបានប៉ុណ្ណាបានណា Sure, I can be successful, but I need somebody to help me. ចឹងយើងដឹងថាជាការពិតការនិយាយរបស់យើងចង់ជោគជ័យគឺយើងអាចធ្វើការឲ្យអ្នកដទៃមកជួយយើងដែរ Maybe my boss. If my boss good, I can be successful. ចឹងគឺយើងហើយបើសិនជាវាយនេះខ្ញុំល្អប្រហែលខ្ញុំជោគជ័យហ្នឹង Many girls said, oh, if I marry somebody rich, I can become successful. មានរីជាច្រើនក៏និយាយថាខ្ញុំបានរៀបការជាមួយបរិបទណាមួយនោះខ្ញុំជោគជ័យ And many men also, oh, I have to marry a rich woman to become successful.
បាទអញ្ចឹងគឺមានបរិបទមួយចំនួនគាត់គិតយ៉ាងណាក៏ថាពួកខ្ញុំបានរៀបការជាមួយនារីណាដែលគាត់មានលុយច្រើនជោគជ័យជីវិតរបស់ខ្ញុំ Or they said, I have to do corruption before I can become successful. ឬក៏អ្នកខ្លះគាត់និយាយខ្ញុំត្រូវតែពុកលុយដើម្បីខ្ញុំជោគជ័យ Because I have no choice. ពីព្រោះដោយសារខ្ញុំអត់មានជំរឿនខាងក្រៅពីនោះ So about 90% of the people in the world feel this way. ជាងជាដឹងថាប្រហែលជា 90% មនុស្សនៅលើពិភពលោកគឺគាត់មានអារម្មណ៍ជាមួយនឹងខ្លួនឯងយ៉ាងដូចនេះគាត់និយាយថាខ្ញុំអត់មានជំរឿន I cannot be more successful than I am now because ខ្ញុំមិនអាចជោគជ័យជាងឥឡូវនេះទេពីព្រោះ So let's look at success. ឥឡូវយើងនិយាយពីជំរឿនទៅលើការជោគជ័យវិញ What is success? Can anybody tell me? បាទតើមានប្រមាណអ្នកដែលយើងយល់បាទតើជោគជ័យមានន័យយ៉ាងម៉េចទៅបាទ Achieve the goal. Okay. សម្រាប់បានគោលដៅរបស់យើងថាជោគជ័យ Anybody else? With the good result. Yes. Achieve goal means must be good result. ការយើងសម្រាប់បានលទ្ធផលល្អគឺថាជាការយើងសម្រាប់គោលដៅជាលទ្ធផលដែលយើងល្អដែលយើងពិចារណា You see, it's not enough to achieve goal. Many people achieve goal by hurting other people. បាទជាងគឺយើងនឹងថានេះមនុស្សជាច្រើនគឺគាត់ចង់សម្រេចគោលដៅរបស់គាត់ប៉ុន្តែតាមរយៈការដែលគាត់បោកប្រាស់ទៅដល់បុគ្គលដទៃទៀត If a father become very successful person in the house, he can go to karaoke every night, drinking the most expensive beer, But the family cannot have education, cannot go to the good hospital when they sick. Is that success? ជាងគឺយើងនឹងថាឧទាហរណ៍ថាមានឪពុកម្នាក់ដែលគាត់មានលុយច្រើនដែលគាត់តាំងតែដល់ជ្រៀងខារ៉ាអូខេគាត់យល់មានលុយអាចផឹកស្រាដែលថ្លៃប៉ុន្តែក្នុងគ្រួសាររបស់គាត់គឺមិនមានការអប់រំទេថាយើងសួរថាជាយើងអាចថាជាការជោគជ័យដែរទេបាទ You see, there is a bad thinking among young people in Cambodia, not only Cambodia, many countries, but let's talk about Cambodia. Many young people here think that success is big car, a lot of money, that's success. Let's stop it. បាទនេះគឺជាការគិតមួយដែលអាក្រក់ជាទីបំផុតដែលយុវជនកម្ពុជាជាច្រើនបាទពិភពលោកក៏មានប៉ុន្តែកម្ពុជារបស់យើងជាច្រើនគឺគាត់មានជំនឿថាជោគជ័យគឺជាការដែលយើងមានឡានមានវិឡានធំ So they eat together, they drink together, say, how much money you make this week? អញ្ចឹងពេល They're not talking about salary. បាទអញ្ចឹងនៅពេលដែលគាត់បរិភោគអាហារជាមួយគ្នាគាត់សួរថាតើអ្នកមានប្រាក់ចំណូលប្រមាណក្នុង I'm sure many policemen sit together, drink together, and say, how much money you make this week? បាទអញ្ចឹងខ្ញុំជឿថាប៉ូលីសជាច្រើនដែលគាត់ជុំគ្នាដែលគាត់ផឹកជាមួយគ្នាក៏គាត់ជាសួរតាមខែហ្នឹងថ្ងៃហ្នឹងរកបានប៉ុន្មានដែរ And those people who are not making a lot of money, they're stupid. អញ្ចឹងបើសិនជាមានបុគ្គលណាម្នាក់ដែលគាត់រកលុយបានតិចជាងគេក៏មានអារម្មណ៍ថាខ្លួនឯងគាត់គិតថាបុគ្គលនោះមិនល្អទេមិនទៅល្អទេ We have to understand what success is. អញ្ចឹងមុនពេលដែលយើងបន្តទៀតគឺយើងត្រូវយល់ជោគជ័យយ៉ាងតាមវិវេណយ៉ាងម៉េចសម្រាប់ជីវិតរបស់យើងជាមុនសិន Okay. Success is about achieving goal. You're right. បាទជាការពិតគឺបងយើងមានប្រសាសន៍គេថាជោគជ័យគឺជាការសម្រេចបាននៅគោលដៅរបស់យើង So the goal different for different people. អញ្ចឹងនិយាយថាទីពិតគោលដៅគឺយើងផ្សេងគ្នាវាអាស្រ័យទៅលើបុគ្គលរបស់យើងផ្សេង For a monk, a good monk, the goal is to become a good person. អញ្ចឹងជាមើលទៅជាប្រសងមានតែប្រសងដែលល្អដែលត្រឹមត្រូវមានតែគោលដៅរបស់ព្រះអង្គមិនមែនជាលុយទេគឺធ្វើម៉េចឲ្យខ្លាចជាបុគ្គលដែលប្រសើរ Some people, success means, getting a degree, master degree, doctor degree. មានមនុស្សជាច្រើនគឺគាត់គិតថាជោគជ័យគឺជាការដែលគាត់មានសញ្ញាបត្រខ្ពស់មានសញ្ញាបត្រធំដូចជាអនុបណ្ឌិត PhD ជាដើម Some people, success means learning music or drawing or painting. បាទមានន័យថាជោគជ័យរបស់គាត់មានធ្វើម៉េចឲ្យគាត់ខ្លាចជាតន្ត្រីក៏គឺរៀនខាងតន្ត្រីឬក៏គាត់ធ្វើគឺគាត់រៀនជាតន្ត្រីឬក៏ជាគូគំនូរជាដើម Of course, for most of us, especially those who don't have enough, money is success. ប៉ុន្តែយើងដឹងថាមានមនុស្សជាច្រើនដែលយើងមិនទាន់មានគ្រប់គ្រាន់យើងគិតថាជោគជ័យគឺជារឿងលុយកាក់ And of course, what most people forget, that success also a relationship. ប៉ុន្តែមានមនុស្សជាច្រើនគឺយើងបានមិនគិតដល់យើងមិនទាន់គិតដល់ថាជោគជ័យគឺយើងមិនបានគិតដល់ចំណងតែត្រង់ទេ
Most people said, oh, you know, I want to get married with that or that man or that woman. ចឹងនិយាយអូខ្ញុំចង់រៀបការជាមួយនឹងបុរសនេះឬក៏នារីនោះជាដើម Marriage become the goal. ពេលនោះគាត់គិតថាអាការរៀបការជាគោលដៅរបស់គាត់ Marriage is not the goal. Relationship is the goal. បាទចឹងយើងដឹងថាអាពីពីការរៀបការមិនមែនជាគោលដៅទេគឺពិតគឺចំណងទៅទៅវិញជាគោលដៅ Marriage is only one day. ចឹងគឺអាពីពីតែមួយថ្ងៃទេបាទ Relationship for the rest of your life. ប៉ុន្តែចំណងទៅនៅក្នុងគ្រួសារគឺអស់មួយជីវិតរបស់យើង So don't mistake marriage and relationship. What we want is relationship, not marriage. បាទចឹងគឺកុំយល់ច្រឡំណាកុំយល់ច្រឡំថាចង់រៀបការគឺពិតអ្វីដែលយើងចង់បានគឺយើងគូចង់បានចំណងទៅល្អជាង You know, my mother really never got married with my father. បាទចឹងដូចជាលោកគឺឪពុកម្ដាយរបស់គាត់អត់រៀបការទេបាទអត់រៀបអាពីទេ A long time ago, you know, they don't worry about piece of paper. បាទចឹងគឺការពីយូរលងណាស់មកហើយដែលគេមិនសូវខ្វល់ទេដោយការដែលគេចុះអាកិច្ចសន្យានៅក្នុងក្តារនោះ But for more than 50 years, they have good relationship. ប៉ុន្តែយើងដឹងថាកាលពី50ឆ្នាំមុនគឺមនុស្សយើងគឺយើងមានចំណងទៅល្អជាមួយគ្នា That's what we want. បាទចឹងយើងដឹងថាពីនោះវាជាចំណុចដែលសំខាន់ដែលយើងចង់បាន Now, let's look at different kind of success. ឥឡូវយើងទៅលើភាពផ្សេងគ្នានៃការជោគជ័យនេះ Many people are like this. មានមនុស្សជាច្រើនគឺគាត់ទទួលបាននៃការជោគជ័យគឺមានលក្ខណៈបែបនេះ Rice farmer, you know, they make $25 a month. And then when they were 20 years old, now they are 70 years old, they're still making about $35-50 a month. ចឹងយើងនិយាយថាឧទាហរណ៍ដូចជាកសិករជាដើមកាលពីគាត់នៅពីក្មេងប្រហែលជា25ឆ្នាំនេះគាត់អាចរកប្រាក់ចំណូលបាន$25ក្នុងមួយខែប៉ុន្តែពេលគាត់អស់មួយជីវិតរបស់គាត់អាយុ60ទៅ70ឆ្នាំប្រាក់ចំណូលរបស់គាត់បានតាមត្រឹមតែ35ឬក៏$35តែប៉ុណ្ណោះ Or a primary school teacher, after about 30 years teaching school, still primary school teacher. បាទឧទាហរណ៍ដូចជាគ្រូបង្រៀននៅបឋមសាលាពេលខ្លះមួយជីវិតរបស់គាត់គឺគាត់បង្រៀនរហូតគាត់នៅតែបង្រៀនជាគ្រូបង្រៀននៅបឋមសាលារហូត So this is what we call most people in the world live this way. You know, there are about more than 80% of people in the world are that way. អញ្ចឹងយើងដឹងថាការជោគជ័យប្រភេទនេះនៅលើពិភពលោកគឺមានមនុស្សប្រហែលជាង 80% គេសម្រេចបាននៃការជោគជ័យប្រភេទនេះ This is what we call traditional poor. បាទនេះដែលគេឲ្យឈ្មោះថាក្រតាមប្រពៃណី This is what the World Food Program, you know, all these people call traditional poor. បាទដូចជាកម្មវិធីនៅអង្គការស្បៀងអាហារពិភពលោកគេឲ្យឈ្មោះថាក្រតាមប្រពៃណី I don't like that word. ទីពិតអាពីនេះគឺខ្ញុំមិនសូវជាចូលចិត្តទេ Tradition must be something good, not bad. អញ្ចឹងយើងដឹងថាដូចជាពាក្យថាប្រពៃណីវាគួរតែជារឿងអ្វីមួយដែលល្អសម្រាប់យើងវាមិនមែនជារឿងអាក្រក់ទេ So poverty is never a tradition. អញ្ចឹងយើងដឹងថាភាពក្រីក្រវាមិនមែនជាប្រពៃណីសម្រាប់ដែលល្អដែលយើងត្រូវរក្សាទុកទេ This is the kind of people when the price of fuel go up, they go down. អញ្ចឹងយើងដឹងថានេះគឺជាប្រភេទដែលបុគ្គលដែលគាត់ឧទាហរណ៍ដូចជាថ្លៃសាំងឡើងជីវិតរបស់គាត់គឺធ្លាក់ចុះទៅវិញ About 15-16% of the people in the world belong to this group. នៅក្នុងពិភពលោកគឺមានមនុស្សប្រហែលជា15ទៅ16% គេទទួលបានការជោគជ័យប្រភេទនេះ When they're young, you know, they make $20 a month as helping parents in the school, in the price field. បាទអញ្ចឹងគឺនៅពេលដែលគាត់នៅពីក្មេងគឺគាត់ជួយធ្វើការឪពុកម្ដាយរបស់គាត់នៅធ្វើស្រែចម្ការ And then they work for government. បាទដល់ពេលដែលគាត់រៀនចប់គាត់ធំទៅគាត់ធ្វើការឲ្យនៅខាងជួលមន្ត្រីរាជការ Less than $100 a month. ហើយគាត់ទទួលបានប្រាក់ចំណូលប្រាក់ខែគឺតិចជាង$100 After 5-6 years, they got a job with NGO. ស្រាប់តែ5-6ឆ្នាំក្រោយមកទៀតគាត់រកការងារទៅគាត់ធ្វើការនៅក្នុងអង្គការវិញ $200. បាន$200 ដែរ And then the boss resigned, they take the supervisor job, coordinator job, $350 a month. បាទអញ្ចឹងដល់ពេលប្រធានរបស់គាត់ឈប់ទៅឬក៏គាត់ចូលអាស្រ័យទៅគាត់ឡើងឋានៈរបស់គាត់ទៅជាអ្នកត្រួតពិនិត្យឬក៏អ្នកគ្រប់គ្រងវិញ Eventually, if they're lucky, by the time they are 70 years old, they make about $500 a month. បាទពេលខ្លះដែលខ្លះសំណាងទៅមួយជីវិតរបស់គាត់ពេលដែលគាត់អាយុ50ឆ្នាំគាត់បានត្រឹម$500 ដែរ That's what most people in the world. បាទនេះគឺជាប្រភេទដែលមនុស្សយើងភាគច្រើននៅលើពិភពលោកយើងទទួលបាន This is what I call ordinary success.
ជោគជ័យប្រភេទនេះគឺខ្ញុំឲ្យឈ្មោះថាជោគជ័យធម្មតា If you want this, all you have to do is study hard and work hard. You will get here. ជាងមានតែមិនមានតែបើសិនយើងចង់ទទួលបានការជោគជ័យប្រភេទនេះវាអត់លំបាកសោះអ្វីដែលយើងធ្វើគឺយើងគ្រាន់តែខំរៀនឲ្យបានល្អយើងធ្វើការឲ្យបានល្អជាយើងទៅយើងទទួលបានចុងបញ្ចប់គឺបែបនេះហើយ But there are people, small number of people, less than 4%, achieving something like this. ប៉ុន្តែមានមនុស្សមួយចំនួនតូចទៀតប្រហែលជា3ទៅ4%គេទទួលបានការជោគជ័យគឺប្រភេទនេះឯង For example, I know a young man originally making about $100 a month. ឧទាហរណ៍ខ្ញុំស្គាល់យុវជនម្នាក់ជាទៅគឺគាត់ធ្វើការបានប្រហែលជា$100ជាងតិចដែរ Within 2.5 years, he made $2,500 per week. ប៉ុន្តែស្រាប់តែរយៈពេលតែ2ឆ្នាំកន្លះទៀតតែប៉ុណ្ណោះប្រាក់ចំណូលរបស់គាត់គឺ$2,500ក្នុងមួយសប្តាហ៍ Then 2 years later, 4 years later, from the beginning, now he is making about 600. He can make 600 per day. ប៉ុន្តែរយៈពេល4-5ឆ្នាំក្រោយមកនេះគឺគាត់អាចរកប្រាក់ចំណូលបានទៅរហូតដល់$6,000ទៅ$7,000ក្នុងខែ So that's how job. បាទនេះហើយគឺជារបៀបនៃការជោគជ័យដែលគាត់នឹងទទួលបាននោះ So there are 3 kinds of success, not only one kind of success. បាទជាងនិយាយដល់ប្រភេទនៃការជោគជ័យគឺមានប្រភេទ3ប្រភេទមិនដែលមានតែមួយប្រភេទទេ Most people said, "Oh, I have no choice. This is all I can do." មានមនុស្សជាច្រើនគឺគាត់ទទួលបានការជោគជ័យប្រភេទនេះគាត់និយាយថាខ្ញុំធ្វើនឹងដោយសារខ្ញុំបានមានជំរឿន Operacy teach you how to do this. ដើម្បីឲ្យយើងជោគជ័យប្រភេទនេះទទួលបានការជោគជ័យប្រភេទនេះអ្វីដែលយើងត្រូវមានគឺយើងនឹងចូលរួមនៅក្នុង Operacy នេះឯង Sure, you still have to work hard. You still have to study hard. ជាការពិតគឺយើងនៅតែបន្តในការធ្វើខិតខំធ្វើការបន្តទៀតខិតខំរៀនសូត្របន្តទៀតនៅដដែល There are 2 NGO workers, you know, they go out to the field, to the community. បាទមានបុគ្គលិក NGO 2នាក់ដែលគាត់ទៅចូលទៅសហគមន៍ On the way back, they feel very thirsty, you know, they forgot to bring some water. បាទពេលដែលគាត់វិលត្រឡប់មកវិញគឺគាត់មានអារម្មណ៍ថាគាត់ស្រេកទឹកគាត់មិនបានទឹក So the older person said to the younger person, "Can you go over there? You know, there is a well pump. Get us some water." បាទអញ្ចឹងគឺគាត់និយាយទៅគាត់មានបុគ្គលម្នាក់គាត់ប្រាប់ថាណែទៅអាចទៅផឹកទឹកនៅកន្លែងនោះគឺមានដងស្នំមួយតែណែអាចទៅយកទឹកនេះបាន After half an hour, still no water. បាទអញ្ចឹងនៅពេលដែលគាត់ក្នុងរយៈពេលប្រហែលជាកន្លះម៉ោងមកក្រោយមកទៀតគឺគាត់មិនទាន់ទទួលបានទឹកគ្រប់ So the old man went there to find out what's happening. ពេលនោះគឺមានបុគ្គលម្នាក់ទៀតដែលគាត់ឃើញចំណាស់គាត់ទៅមើលថាមានរឿងអីកើតឡើងទេ He found the young man sitting there, you know, sweating, very tired. ពេលនោះគាត់ឃើញបរិបវ័យក្មេងម្នាក់គាត់អង្គុយពេញយើងជោគនៅកន្លែងដងស្នំទៅ He said, "No water here." ពេលនោះគាត់និយាយថាអត់មានទឹកទេ And the old man said, "Oh no, that I was here 2 days ago. There's a lot of water." ពេលនោះគឺបរិបបុគ្គលដែលវិញចំណាស់គាត់និយាយថាគាត់នៅទីនេះគឺមានទឹកច្រើនណាស់ហើយជាពីថ្ងៃមុននោះ And the young man got angry. He said, "If you don't believe me, why don't you try?" ពេលនោះគាត់និយាយយុវជនវ័យក្មេងគាត់និយាយបើសិនជាឯងមិនជឿខ្ញុំឯងមិនជាយើងធ្វើតាមមើលទៅ So the old man looked around for some container, you know, go to get some water, and they put them in the pump. ពេលនោះគឺមានយុវជនសុទ្ធបុគ្គលដែលគាត់វិញចំណាស់គាត់ក៏លេងមើលជុំវិញគាត់រកទឹកគាត់យកតទៅដងទឹកនោះមកគាត់ដាក់ចូលស្នប់ដាក់ចូលក្នុងស្នប់ Then he started to pump. ពេលនោះគាត់ក៏បានសក់ចាប់តាមសក់ស្នប់ First, nothing happened. បាទកាលពីដំបូងអត់មានទឹកចេញមកទេ Slowly, the sound changes. ពេលគាត់សក់យូរទៅអាសំឡេងស្នប់គឺចាប់តាមផ្លាស់ទៅ And they keep on pumping and clean water coming out as much as you want. ពេលនោះគាត់បន្តในការសក់ស្នប់ដូរទៀតសក់យូរគឺទឹកចាប់តាមចេញមកតែម្ដង The young man said, "Oh, I didn't know you have to put water first." ពេលនោះគឺយុវជនវ័យក្មេងក៏និយាយថាខ្ញុំមិនដឹងថាដើម្បីចេញទឹកគឺត្រូវដាក់ទឹកមុនទេ The old man said, "Life is like that, you know. In order to get something, you have to put something first." បាទអញ្ចឹងរៀនយុវជនសុទ្ធបុគ្គលដែលគាត់វិញចំណាស់គាត់ប្រាប់ទៅយុវជនម្នាក់នឹងថាជីវិតគឺបែបហ្នឹងឯងមានន័យថាដើម្បីយើងទទួលបាននូវអ្វីមួយដំបូងគឺយើងត្រូវតែដាក់អ្វីមួយជាមុនសិនបន្តិចសិន Many people want to be successful without doing anything.
មានមនុស្សជាច្រើនគឺគាត់ចង់ទទួលបានការជោគជ័យប៉ុន្តែគាត់អត់ព្រមធ្វើអ្វីនោះទេ To be successful, you have to work. That's all. ជាងមិនថាដើម្បីយើងជោគជ័យគឺយើងត្រូវតែធ្វើការនឹងហើយ So, if this is the kind of success you want, this is the right training for you. បាទនេះគឺជាការជោគជ័យមួយដែលយើងប្រភេទនៃការជោគជ័យដែលយើងចង់ទទួលបានហើយវាគឺជាប្រភេទនៃវគ្គបណ្ដុះបណ្ដាលដែលយើងនឹងត្រូវការ If you're happy with this, I give you money back and you can go. ជាងបើសិនជាយើងស្រីឃ្លានបើយើងចង់ទទួលបានការជោគជ័យត្រឹមតែប៉ុណ្ណេះបាទមិនចាំបាច់ចូលរួមទេចូលលុយមិនទៅបាទ Let's look at success again. បាទឥឡូវយើងគឺលេខមើលទៅលើជោគជ័យបន្តទៀត In many countries, like in Cambodia, this is Philippines, in the big city, Manila, it looked like that. បាទមានប្រទេសជាច្រើនដែលគាត់ដែលយើងមើលទៅលើតាមទីក្រុងដូចជានេះគឺជាទស្សនវិជ្ជានៅទីក្រុងម៉ានីឡាប្រទេសហ្វីលីពីននៅក្នុងប្រទេសកម្ពុជារបស់យើងទៅលើនេះដែរក្រុងមួយស្អាតស្អាត Big restaurant, big shop. បាទជាងពួកយើងមើលទៅពួកយើងមើលឃើញអគារខ្ពស់ៗមានភ្លើងមានភូមិឋានធំៗជាច្រើន But when you go out of the city, about 5 kilometers, you see this. ប៉ុន្តែបើសិនជាយើងធ្វើដំណើរចេញពីទីក្រុងប្រហែលជា5គីឡូម៉ែត្រនោះគឺយើងនឹងឃើញទិដ្ឋភាពដែលប្រជាជនគាត់កំពុងតែរស់នៅស្ថានភាពបែបនេះ We cannot call Philippines a successful country if 90% of the people are poor. យើងមិនអាចនិយាយថាប្រជាជនប្រទេសយើងមិនអាចនិយាយថាប្រទេសហ្វីលីពីនជាប្រទេសដែលជោគជ័យឡើយបើសិនជាប្រជាជន90% គេរស់នៅក្នុងស្ថានភាពបែបនេះនោះ Success is but achieving our personal goal or our organization goal without reducing or diminishing the potential of ourselves, other people, or the earth also to grow. ជោគជ័យមានន័យថាជោគជ័យគឺជាការសម្រេចបានលើគោលដៅតខ្លួនរបស់យើងឬក៏អង្គភាពរបស់យើងដោយធ្វើយ៉ាងណាកុំឲ្យមានការកាត់បន្ថយទៅដល់ការទទួលបានការជោគជ័យរបស់ខ្លួនឯងរបស់អ្នកដទៃនិងមានការប៉ះពាល់ទៅដល់បរិស្ថានរបស់យើងទេ So if you become successful by corruption, you're actually reducing other people's success. មានន័យថាបើសិនជាយើងទទួលបានការជោគជ័យតាមរយៈការដែលយើងពុករលួយនោះមានន័យថាគឺយើងបានកាត់បន្ថយទៅដល់បុគ្គលដទៃទៀតប៉ះពាល់ដល់បុគ្គលដទៃទៀតដែលធ្វើគេខិតខំហើយ Why do I talk a lot about corruption? បាទហើយបានខ្ញុំនិយាយច្រើនទៅដល់ជាមួយនឹងការបង្កើតនៅអំពើពុករលួយ It is because Cambodia cannot become successful if we do not stop corruption. ពីព្រោះទីពិតជានៅថាប្រទេសកម្ពុជាគឺមិនអាចជោគជ័យបានឡើយដល់រាល់ណាយើងមិនព្រមបញ្ឈប់ការបង្កើតនៅអំពើពុករលួយនោះ We want to be successful, stop corruption, the country will grow. ជាងបើសិនជាយើងចង់ទទួលបានការជោគជ័យគឺយើងត្រូវតែបញ្ឈប់ការបង្កើតនៅអំពើពុករលួយពេលនោះប្រទេសជាតិរបស់យើងគឺនឹងមានភាពអភិវឌ្ឍរួមគ្នា Some people become successful by destroying the earth. មានមនុស្សជាច្រើនគឺគាត់អាចជោគជ័យគឺតាមរយៈការដែលគាត់បំផ្លាញទៅដល់ភពផែនដីរបស់គាត់ Illegal logging, illegal fishing. ដូចជាការដែលគាត់តាមរយៈការដែលគាត់កាប់បំផ្លាញព្រៃឈើជាដើមបុគ្គលទៅដល់បរិស្ថាន That we cannot call success. បាទអាការជោគជ័យប្រភេទនេះយើងមិនឲ្យឈ្មោះថាជោគជ័យប្រកបទេ I will explain later why. ខ្ញុំនឹងបញ្យល់បន្ថែមនៅពេលក្រោយទៀត So, here it is. Success depends on these 5 things. បាទមួយទៀតគឺយើងមើលទៅលើការជោគជ័យរបស់យើងអាស្រ័យទៅលើកត្តាចំនួន5នេះ We also already talked about goal. បាទជាងគឺយើងបាននិយាយរួចហើយទៅជាមួយនឹងការសម្រេចបាននៅគោលដៅរបស់យើង A friend of mine always laughed at his brother-in-law. បាទចឹងគឺមានមិត្តភ័ក្តិរបស់ខ្ញុំម្នាក់គាត់តែងតែសើចចំអកជាមួយនឹងបងប្រុសរបស់គាត់បងស្រីប្រុសរបស់គាត់ He said, he's so unsuccessful, he don't even have motorcycle. He goes to work with a bicycle. បាទគាត់និយាយថាខ្ញុំមិនជួបជ័យទេគេថាបុគ្គលគាត់ម្នាក់នោះមិនជួបជ័យទេគាត់ទៅធ្វើការអង្គនេះម៉ូតូជិះផងគឺជាតកង់ទៅការរងហើយ He is rich, he have cars. គាត់និយាយនេះគាត់មានលើច្រើនគាត់មានឡានល្អជាដើម But he did not understand the goal of his brother-in-law. ប៉ុន្តែគាត់មិនបានយល់ថាគាត់មិនបានដឹងថាគោលដៅរបស់បងថ្លៃរបស់គាត់នោះទេ His brother-in-law is not interested in money. ចឹងនិយាយថាគោលដៅរបស់
អូនថ្លៃរបស់គាត់មិនមែនជារឿងលុយទេ He's interested in developing successful students. បាទអញ្ចឹងគោលដៅរបស់គាត់គឺគាត់ចាប់អារម្មណ៍ទៅលើការអភិវឌ្ឍនិងជួយឲ្យយុវជនបាទកូនសិស្សគឺទទួលបានការជោគជ័យ So in the past 30 years, teaching primary school children, he have created governors, he have created ministers, doctors. That's because of him. បាទអញ្ចឹងជាមួយក្នុងរយៈពេល30ឆ្នាំគាត់បានបង្កើតកូនសិស្សរបស់គាត់ឲ្យខ្លាចជាអភិបាលខេត្តខ្លាចជាវិជ្ជាបណ្ឌិតនិងខ្លាចជាបុគ្គលដែលជោគជ័យជាច្រើនវិជ្ជាបណ្ឌិតជាច្រើនផងដែរ It's also about time, of course. មួយទៀតជោគជ័យគឺយើងត្រូវមើលទៅលើពេលវេលាផងដែរ Two person, same intelligence, same belong to rich family, both of them. បាទមានបុគ្គលពីររូបគឺគាត់មានគាត់មានប្រាជ្ញាដូចគ្នាគាត់ឆ្លាតដូចគ្នាហើយគាត់មានធនធាននៃគ្រួសាររបស់គាត់គឺមានប្រហាក់ប្រហែលគ្នាបាទដូចគ្នា So they study in university, ពេលនោះពួកគាត់ក៏បានចូលរួមក៏បានរៀននៅក្នុងសាកលវិទ្យាល័យ study medicine. ក៏រៀនខាងពេទ្យ One finished medicine in 6 years. បាទបុគ្គលម្នាក់ទៀតគាត់សម្រាប់បានគាត់ចប់រយៈពេលត្រឹមតែ6ឆ្នាំ The other one take 8 years. បុគ្គលម្នាក់ទៀតគាត់ចប់រហូតដល់8ឆ្នាំឯនោះគាត់ចប់ So the one that do in 6 years are more successful than the one in 8 years. អញ្ចឹងបើយើងមើលយើងនឹងថាបុគ្គលដែលគាត់និស្សិតដែលគាត់សម្រាប់បានរយៈពេល6ឆ្នាំមិនដែលគាត់ជោគជ័យខ្លាំងជាង But it's also depending on the effort. ប៉ុន្តែមួយទៀតក៏យើងត្រូវមើលទៅលើកម្រិតនៃការព្យាយាមផងដែរ Two persons, two young people. One belong to very poor family, one belong to rich family. គឺមានបុគ្គលពីររូបបុគ្គលម្នាក់គាត់ជាកូនគេតាមានបុគ្គលម្នាក់ទៀតគាត់ជាកូនគ្រួសារតែគាត់ក្រីក្រ Both have the same goal. They want to become famous doctor. បាទបុគ្គលពីររូបនេះគឺគាត់មានគោលដៅដូចគ្នាគឺគាត់ចង់ខ្លាយទៅជាវិជ្ជាបណ្ឌិតដ៏ល្បីនៅថ្ងៃអនាគត So the rich person, the rich student, did his university in 6 years. ឥឡូវជាមើលឃើញថាកូនគេដែលកូននិស្សិតដែលគាត់ជាកូនតាមានគាត់អាចសម្រេចគោលដៅរបស់គាត់ត្រឹមតែ6ឆ្នាំ Because his father rich, know many people, he can go to good hospital. បាទអញ្ចឹងនិយាយថាដោយសារតែគ្រួសាររបស់គាត់មានលុយច្រើនស្គាល់គេច្រើននៅក្នុងក្រសួងនៅក្នុងមន្ទីរអញ្ចឹងទៅគឺគាត់ក៏បានធ្វើបញ្ជូនដល់ពុកម្ដាយរបស់គាត់ឲ្យគាត់ទៅធ្វើការនៅក្នុងមន្ទីរពេទ្យដែលល្អ After 5 years, his father built him a clinic. ក្នុងរយៈពេល5ឆ្នាំមកទៀតពេលនោះគ្រួសាររបស់គាត់ឪពុករបស់គាត់បានបង្កើតជា clinic តខ្លួនរបស់គាត់ទៅ But he worked very hard. ប៉ុន្តែបើយើងមើលគាត់ក៏ព្យាយាមគាត់ខំធ្វើការ So he became successful. នឹងជុំចប់គាត់ខ្លាចជាគាត់ទទួលបានការជោគជ័យ The poor student also want to become a famous doctor. ឥឡូវយើងមើលកូនកសិករដែលក្រីក្រគាត់ក៏ចង់ទទួលបានការជោគជ័យបែបជា doctor ដែលបីដែរ But after high school, he cannot go to university because the parents have no money. ប៉ុន្តែរយៈពេលបន្ទាប់ពីគាត់រៀនចប់វិទ្យាល័យគាត់មិនបានចូលទៅមហាវិទ្យាល័យទេដោយសារតែគ្រួសាររបស់គាត់អត់មានលុយ So he worked in the daytime as a cleaner in the hospital. ពេលនោះនៅពេលថ្ងៃគាត់ក៏បានដាក់ពាក្យធ្វើការនៅក្នុងមន្ទីរពេទ្យដែលធ្វើជាអ្នកបោះសម្អាត Saturday and Sunday, he studied university. ដល់ថ្ងៃសៅរ៍អាទិត្យនេះគាត់ឆ្លៀតទៅរៀននៅមហាវិទ្យាល័យដែរ So after about 10 years, he became a doctor. រហូតដល់គាត់រយៈពេល10ឆ្នាំក្រោយគាត់ក៏រៀនចប់គាត់ក៏ក្លាយជាវិជ្ជាបណ្ឌិត But his parents are poor. ពេលនោះគាត់ដោយសារតែគ្រួសាររបស់គាត់នៅក្រីក្រ So he cannot go to big hospital in Phnom Penh. He have to go to the district clinic. ពេលនោះដោយសារតែគាត់អត់មានគ្រួសារគាត់ក្រីក្រអត់មានតំណែងគាត់មិនអាចធ្វើការក្នុងមន្ទីរពេទ្យល្អគាត់ត្រូវបានគេបញ្ជូនឲ្យធ្វើការនៅតាមស្រុករដូវយ៉ាខេត្តតែ But he worked very hard. គាត់ក៏ខំព្យាយាមធ្វើការយ៉ាងល្អដែរ After another 5 years, then he became the director of health in the Department of Health. បាទអញ្ចឹងក្នុងរយៈពេល5ឆ្នាំក្រោយមកទៀតនៅពេលដែលគាត់ព្យាយាមខំធ្វើការយ៉ាងយកចិត្តទុកដាក់គាត់ក៏បានខ្លាយទៅជាប្រធានមន្ទីរ It took him 25 years before he had a clinic. បាទឥឡូវយើងមើលគាត់អាចបើកជា clinic ចូលខ្លួនរយៈពេលគាត់ត្រូវចំណាយរយៈពេល25ឆ្នាំឯណោះ Now there is a rich person student and a poor student. Which one more successful? បាទឥឡូវយើងមើលនេះទីមួយគឺកូនដែលមានមួយទៀតគឺកូនដែលក្រលទ្ធផលជាក្រោយគឺយើងគិតថាមួយណាជាគាត់ទទួលបានការជោគជ័យខ្លាំងជាង The second one. Yeah, because of the effort that you put in. បាទអញ្ចឹងគឺយើងនឹងថាបុគ្គលគាត់ជាកូនគាត់ដែលក្រទៅរងគាត់ជោគជ័យយើងនឹងថាគាត់ជោគជ័យខ្លាំងជាងពីព្រោះគាត់ខំខ្លាំងលើខ្លួនឯង So don't look down on yourself.
Don't say, oh, I'm not successful compared to some other rich person. បាទជាងមានតែគឺយើងគ្រប់គ្រងគឺយើងកុំមានការផ្ដោតឲ្យឡើងមកទៀតឬក៏យើងស្អប់ខ្លួនឯងពេលយើងកុំព្រៀបធៀបខ្លួនយើងជាមួយនឹងកូនគេនៅមានអី You are successful as long as you try, you put the effort. បាទយើងក៏ជាបុគ្គលដែលជោគជ័យដែរដរាបណាយើងខំព្យាយាមដល់ខ្លួនឯងបើជាងកម្លាំងមានឈាមដល់ខ្លួនឯង Next one is the contribution. បាទមួយទៀតគឺយើងនឹងនិយាយពីគឺយើងនិយាយពីការបរិច្ចាគនៅតែគឺយើងនិយាយពីវិធីទៀត There are two persons. One selling lottery, football lottery. បាទមានបុគ្គលពីររូបបុគ្គលម្នាក់គាត់បើកកន្លែងចាក់បាំងបាទបើកកន្លែងរូបឆ្នោត The other one is a community development worker, working, helping people. បាទមានបុគ្គលម្នាក់នេះគាត់ជាមន្ត្រីអភិវឌ្ឍសហគមន៍គាត់ជួយដល់ប្រជាពលរដ្ឋជាច្រើន The man who owned lottery, he had big car, a lot of money. បាទជាបុគ្គលដែលគាត់បើកជាហាងលក់ឆ្នោតលក់អីជាដើមគឺគាត់មានលុយច្រើនគាត់មានឡានល្អជាដើម But the school teacher and the community development worker don't have very much money. ប៉ុន្តែបើយើងមើលទៅគ្រូបរិញ្ញាបត្របឋមសាស្ត្រហើយនឹងមន្ត្រីដែលគាត់ចូលទៅអភិវឌ្ឍសហគមន៍បាទលុយគាត់អត់ទៅមានទេ On the outside, it looked like the lottery person make more successful. បាទផ្នែកខាងក្រៅបើយើងមើលទៅគឺយើងអាចនិយាយថាបុគ្គលដែលគាត់បើកកន្លែងលក់ឆ្នោតគឺគាត់ជោគជ័យខ្លាំងជាង But let's look at the contribution. ឥឡូវយើងមើលទៅលើការបរិច្ចាគទៅលើកតាសង្គមវិញ Who make more contribution to society, the teacher or the community development worker or the lottery person? បាទឥឡូវយើងមើលតើមួយណាដែលគាត់មានការបរិច្ចាគខ្លាំងជាងចំពោះកតាសង្គមទីមួយគឺបុគ្គលដែលគាត់លក់ឆ្នោតមួយទៀតគឺអ្នកអភិវឌ្ឍសហគមន៍និងអ្នកបង្រៀនគ្រូបង្រៀននោះគឺគ្រូបង្រៀននិងអ្នកមន្ត្រីអភិវឌ្ឍ Because of the contribution. ពីព្រោះយើងមើលទៅលើការបរិច្ចាគរបស់គាត់ចំពោះកតាសង្គម So don't look down on your parents, for example, because they don't have a lot of money. Look at their contribution to your life. បាទអញ្ចឹងគឺយើងគុំរៀនក៏យើងគុំវិតម្លៃក៏យើងគុំមើលងាយឪពុកម្ដាយនិងគ្រួសាររបស់យើងអ្វីសំខាន់គឺយើងគូមើលទៅលើការបរិច្ចាគរបស់គាត់ចំពោះយើងវិញចំពោះជីវិតរបស់យើង Don't look down on your own work. You said, oh, salary so low. Look at the contribution you make to society. អញ្ចឹងគឺយើងគុំមិនពេញចិត្តខ្លួនឯងបើយើងបើសិនជាយើងមើលទៅលើប្រាក់ពិវត្តរបស់យើងនោះអ្វីដែលសំខាន់ដើម្បីឲ្យយើងមានការឲ្យតម្លៃខ្លួនឯងពេញចិត្តជាមួយខ្លួនឯងយើងត្រូវមើលទៅលើការបរិច្ចាគរបស់យើងចំពោះកតាសង្គមខ្លួនឯង The last thing, the most important thing is sustainability. ចុងក្រោយជោគជ័យគឺវាអាស្រ័យទៅលើនិរន្តរភាព By doing the wrong thing, you can become successful very quickly. បាទការដើម្បីយើងជោគជ័យតាមរយៈការយើងធ្វើរឿងដែលមិនត្រឹមត្រូវគឺយើងអាចជោគជ័យយ៉ាងយឺត You can make money in 5 years, you can have big house, big car. យើងអាចរកលុយបានរយៈពេល5ឆ្នាំយើងមានវិឡាធំយើងមានឡានល្អជាដើម Then after that, for the rest of your life, you spend in prison. ប៉ុន្តែសម្រាប់បន្ទាប់ពី5ឆ្នាំទៅមួយជីវិតរបស់យើងគឺយើងបែរជាដេកនៅក្នុងគុកទៅវិញ In other words, it's not sustainable. បាទអញ្ចឹងគឺយើងមើលទៅគឺយើងនិយាយថាវាអត់មាននិរន្តរភាពទេ What we want to do is to have success, big success, not small, big success that continue even after we die, our contribution continue. អញ្ចឹងអ្វីដែលយើងចង់បានជោគជ័យរបស់យើងមិនចាស់ជោគជ័យតូចទេគឺយើងចង់បានការជោគជ័យមួយដ៏អស្ចារ្យមានន័យថាទោះបីជាយើងស្លាប់បាត់បង់ជីវិតរបស់យើងទៅក៏ការជោគជ័យរបស់យើងបន្តទៅទៀតយើងមើលទៅលើការបរិច្ចាគរបស់យើងចំពោះគណៈសង្គមនោះ Don't be afraid of money. ប៉ុន្តែយើងកុំខ្លាចលុយអីបាទ Most people say, oh, I don't want money. Usually poor people say that. មានមនុស្សជាច្រើនគឺគាត់និយាយថាអូខ្ញុំចង់បានលុយទេពីច្រើនអ្នកក្រគឺគាត់និយាយថាគាត់អត់ចង់បានលុយ If you have a lot of money, you can give it to people. You don't have to keep it. Just give it to people. បាទអញ្ចឹងយើងកុំខ្លាចលុយទេបើយើងមានលុយច្រើនបើយើងមិនចង់បានលុយយើងឲ្យគេទៅអ្នកដែលគាត់ក្រីក្រជូនគេទៅ But if you hate money, money will not come to you. ជាងមានតែបើយើងស្អប់លុយយើងមិនចង់បានលុយនោះក៏មិនរយើងដែរ You have to say, I love money. The more the better. អញ្ចឹងគឺយើងត្រូវនិយាយថាខ្ញុំក៏ចង់បានលុយដែរខ្ញុំស្រឡាញ់លុយអញ្ចឹងគឺយើងវាភាសាជាង Then they will come. ពេលនោះលុយរត់មកទឹកមក Then you can help a lot of people with your money. ពេលយើងមានលុយច្រើនហើយយើងវាងាយស្រួលដើម្បីជួយដល់អ្នកដទៃទៀត So it's wrong to say, money, don't think about money. Think about money. បាទវាជារឿងដែលខុសដែលយើងនិយាយថាខ្ញុំមិនចង់គិតពីលុយទេបាទខ្ញុំដូរវិញយើងដូរថាខ្ញុំក៏ត្រូវការលុយខ្ញុំត្រូវការលុយដែរ Many parents, when they are not rich, always tell the children, oh, don't think to money about money all the time.
chính như vừa phê là trong cru sa bộ đại khác phê con có con một riêng con và thằng con nữa cũng chọn mà này ở luôn lúc. Because when you're afraid of money, money will not come. Và chính như đây theo bộ dương bần to này ngàn cất để dương mình trong man lôi đi cái dương sọp lôi khai lôi bên lôi cái dương âm gì này. Why do we need to contribute? Why do we need to help people? Chính sự nuôi dương chúng ta hết bao nhiêu từ từ tập bò trả dương từ chui từ đầu mà đưa về từ kia. Before we start, one of the most important key to success is you cannot become successful alone. Muốn phi thì dương chấp đàn cứ dương đừng dương lòng phi cứ lưng mũi tiên được cả chúc chi được không chỉ vừa bỏ dương như này thà dương mà này chúc chi tại mình này thì maybe there's one or two things you can do without helping other people. Dương anh đi đưa ra mũi được có phí để dương anh chúc chi rồi dương mình sẽ phải chui từ đầu luôn. If you want to be a night guard, you know, when everybody sleep, you wake up, that you don't need relationship with people. Night guard. Và chính của tôi là dương trong khai chim này để con chim để con nghe chỉ đáng của con của dương trong khai chim của cô là con chim pe ở bàn đó cứ dương khai ra cà phê kia ở bàn đó cứ dương mà chẳng khỏi. But if you want to be successful in any other area, as a doctor, as a teacher, you have to have relationship with people. Chứ bởi thế dương trong khai chim của cô là chú chi của tôi là dương trong khai chi cái chia và đơn trong khai chi của cô là con dương tôi chỉ nuôi để chú chi ở đây là tôi khăn cứ dương cơ để cất học phi trường đòn cho tôi đòn mà lúc đầu tiên ở bàn trà. You have to understand this if you want to be successful. Chân ní cứ chỉ cô ca là bây giờ dương tôi bàn cả chú chi dương cơ để chưa loại cho bạn. You can have anything you want in this life, provided you help enough people to get what they want. Nếu ai tôi bàn nữa ở đây để trong bàn được không chỉ vấn cứ tham gia ca để chui để đấy khi tôi bàn nữa ở đây để cái trong bàn này. One of the richest person in the world is Bill Gates, the third. Và chính chương thằng bố cô lại còn chi mà hắn thấy tí bây giờ được cũng lớn cứ như ở trong tháng cái con tháng chi được bên ghế. His income is $400 million. Và chính chương đâm thằng phát trong đó là bảo con nó cứ buôn rời yên đô la. Not one year. Và mình men mua năm này. Not one month. Và hai con mình men một ngày này. Every week. Không mua sắp đàn mua cứ buôn rời yên đô la. How can he become so successful financially? Chính vì Giêsu đã hai ban chỉ có chúc chỉ nông lương thạc cả nó ở cha mình. Because he helped other people to become successful. Hai tháng cứ đợi ra để con bàn chui từ đầu mà lúc chỉ ra nào kia chúc chỉ đây. When you use computer, you use Word, that belongs to him. I use this to present, to make successful training. He helped me to do that. Và chính vì mình bên cái computer như pra cam thì Word thì đã mà cam thì Word chỉ cam thì là bảo con này. Hai bên đều trong một lý trong cam thì PowerPoint cứ chỉ cam thì là bảo con này con bàn chui ở trong chúc chỉ nó không cam thì là bảo trong. Just remember, if you're already successful now, you want more successful, help more people, you become more successful. Chính cái dương trăm thang bởi thế dương chúc chỉ hai được về đi, rồi dương trong chúc chỉ khăn chỉ đi, ở đây thì dương thôi dương chui mà lúc ở bàn cam thì chán mà đỏ tiền. We will have a break soon. Cái dương sắp đạt và tiếp lắm. But before we do, you know, success is fantastic. Chính của dân đánh dân mình đang hạt chúc chi vì cứ chỉ lương nguôi đỏ hoa trà mình đẹp. We can jump from $100 a month to $5,000 to $10,000 a month within 2 years. Và chính bởi dân anh thứ bán thì dân là tập bởi dân thì anh thứ bán phi bạc kháng phi $1 rồi dân phê phi bởi chân năm ra thì dân anh bán 5 con từ một con trong một ngày. And you can do that without doing corruption. Chính vì dân anh bán bạc trong nồi cho nên mình muốn chậm bay từ phố của lùi $1 đấy. And you can do that by helping a lot of people. Dương ai chúc chi bằng đi cứ làm việc ca thì dân bán chui từ đầu một lúc phòng này. You said, well, you know, that's difficult to believe. Và chính cái gì đâu bạn đang làm bài bạn tràn chứ. It's like magic, you see. Bây giờ mơ thứ hai đôi chỉ về tụi môn chứ. Success is magic. Thì bên chúc chi cứ chỉ về tụi môn. Magic is something that one person can do, but most people cannot. Chứ về tụi môn mình thằng mình mà đủ mua chỉ muốn tốt mà nè tại còn ai chú bán và thay vì mình chỉ chán chứ còn mà ai chú bán nó về tụi môn này. I have this piece of string here. Tụi họ là bật trong miếng cái sai mà bạch. This ordinary string that you pull your curtain. Và chứ một cái sai đấy thì dương bên nước về đôi khi về không mà thì sai không đáng đôi khi sai ở bên đó bây giờ là 500 km. Ở máy nó làm rồi.
Check it if you like. It's ordinary. មកជួយឆែកថានេះខាងពិតជាខ្សែធម្មតាមែន Now, how many people can cut this and join together into one? បាទឥឡូវខ្ញុំចង់ជម្រាបសួរថាមានប្រមាណអ្នកដែលអាចកាត់ខ្សែនឹងដាច់ហើយតឲ្យជាប់ទៅខ្សែមួយវិញ Maybe some people at the back. បាទបងនៅខាងក្រៅហើយជាជឿថាខ្សែជាខ្សែតែមួយមែនផ្ដិតបង Nobody can do it. Cut it and join together into one. បាទមានអ្នកអាចធ្វើបានទេបាទមានគេអាចធ្វើបានកាត់បានទេ So you agree, if I can do it, then it's magic. បាទអញ្ចឹងគឺយើងយល់ស្របមកជុំបើសិនជាខ្ញុំអាចកាត់បានហើយខ្ញុំអាចធ្វើបានអញ្ចឹងមានតែខ្ញុំជាវេទមន្ត So we'll cut it here. បាទខ្ញុំនឹងកាត់បែបនេះបាទកាត់បែបនេះ So បទទី2 កាត់ I will join together. បាទខ្ញុំនឹងតឲ្យជួបទៅខ្សែតែមួយវិញ So let's do it. បាទឥឡូវព្យាយាមបាទជាយើងសឹកមក Can I help you to help me? បាទមកខ្ញុំជាជំកាត់ទៅប្រៃទៅកាត់លើទីបែបជំកាត់បាទដាច់អត់ជាដាច់បាទដាច់ So now we have 2 pieces of string. បាទហើយគឺយើងតែយកបាទនេះគឺមួយបាទតែមួយបាទចំណាត់បាទពីរណាត់បាទ So now I will join them together ឥឡូវលោកគាត់នឹងចងឲ្យជាប់ទៅខ្សែមួយវិញ into one. ពីខ្សែមួយ អត់មានលំបាកសោះហើយសូម Finish. បាទចង់ What do you expect? Magic. បាទតែយើងលោកយ៉ាងមិនតែយើងនិយាយថាវេទមន្តហ្នឹង I said, well, that is not magic because we all can do that. ជាងគឺយើងប្រកាសនិយាយថាអូអាហ្នឹងមិនវេទមន្តទេខ្ញុំក៏ចេះធ្វើដែរ That's true. កាត់យ៉ាងបានទៅដែរអូបាទ Magic is if I can make this thing disappear. បាទអញ្ចឹងគឺវេទមន្តមានតែខ្ញុំនឹងខ្ញុំឲ្យអាចំណងហ្នឹងបាត់សូន្យ So let's try. អានេះខ្ញុំនឹងព្យាយាមដល់នេះ We need handkerchief. បាទត្រូវការកូនខ្សែខ្ញុំមាន I have. អូ yes បាទត្រូវការកូនខ្សែមួយបាទ Can you come help me here? បាទជីបាទ Yeah. បាទ You see, nothing here, look. បាទខ្ញុំនឹកស្អីទេបាទជាប់ So that I will not cheat you, you know. Can you hold this? ខ្ញុំអត់បាទយើងអត់មានការបោកប្រាស់ទេបាទ So I will not change it. ខ្ញុំក៏អត់ដូរខ្សែណា Nothing here. ហើយជាធម្មតាខ្សែធម្មតានេះបងទី100បងបាទចាំទៅតែដៃ Okay? Now I need magic stick. បាទឥឡូវគឺលោកគ្រូគាត់ត្រូវការដបងវេទមន្ត Then we need magic words. ហើយគឺយើងត្រូវការពីរវេទមន្តទៀត Operacy. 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 Operacy បាទ You feel that something changing? No? បាទទីបងជិះទី Now that's magic. នេះជាវេទមន្តទេបាទអូ You probably cannot do it one time. បាទជាទំនើបយើងនឹងថាយើងគិតថាយើងមិនយើងអាចធ្វើបានតែម្ដងតែប៉ុណ្ណោះ I can do it 1,000 times. បាទប៉ុន្តែខ្ញុំគិតថាខ្ញុំអាចធ្វើបានគឺរាប់ពាន់ដងឯណោះ Success is like that. ជោគជ័យគឺមានន័យប៉ុណ្ណឹង You know, sometimes you see people, they say, oh, success again, success again, success again. We cannot do it one time. ពេលខ្លះយើងឃើញបុគ្គលនេះយើងឃើញគេជោគជ័យម្ដងហើយជោគជ័យម្ដងទៀតជោគជ័យម្ដងទៀតប៉ុន្តែយើងបែរជាខ្លួនឯងយើងមិនអាចធ្វើបានសូម្បីតែម្ដង Then we said, oh, they are lucky. ពេលនោះយើងនិយាយថាអូនឹងជោគជ័យសំណាងទេនោះ Lucky is when you can do it one time. បាទជោគជ័យជាការសំណាងជាការពិតនៅពេលដែលយើងអាចធ្វើបានតែម្ដង If I can do it 1,000 times, it's not lucky. ប៉ុន្តែបើសិនជាខ្ញុំអាចធ្វើបានរហូតដល់រាប់ពាន់ដងមិនមែនជាសំណាងទេ It is because I know something you don't know.
ពីព្រោះហេតុផលគឺដោយសារខ្ញុំដឹងអ្វីមួយដែលខ្ញុំអាចធ្វើបានប៉ុន្តែអ្នកទាំងអស់គ្នាមិនទាន់ដឹង Success the same. ជោគជ័យគឺដូចគ្នា When people, oh, success, it's not lucky. They know something you don't know. ពីដែលបុគ្គលដទៃដែលគាត់ជោគជ័យម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតមិនមែនគាត់សំណាងទេគឺគាត់ដឹងអត់គន្លឹះអ្វីមួយដែលយើងមិនបានដឹង Who would like to know how to do this? តើបងប្អូនអ្នកដែលយើងចង់ដឹងពីរបៀបនៃការកាត់ខ្សែពីមុនបាទ Now, if you want to know how to do this, you have to come back here 2 o'clock sharp. ចឹងបើសិនជាយើងចង់ដឹងអំពីវិធីនៃការកាត់ខ្សែពីមុននេះសូមម្ដងកន្លែងនេះគឺម៉ោង2គត់បាទ If you come here 10 minutes after 2, it's finished. បាទបើយើងមកដល់នេះគឺម៉ោង2 10នាទីអីពេលបាក់ជុំលេងដែរ Success is like that, you know. ជោគជ័យគឺមានន័យបែបនេះបាទ You want success, you get it when you see it. You don't wait until later because it will be gone. ចឹងមានន័យថាបើយើងចង់ជោគជ័យគឺយើងត្រូវតែចេះចាប់យកការឱកាសនៃការជោគជ័យពេលយើងឃើញគឺយើងកុំនិយាយថាចាំពេលក្រោយថ្ងៃ So I like to congratulate you. You know, this is holiday. Of course, many people like to relax during holiday. ខ្ញុំក៏ជួយអបអរសាទរការដែលយើងនេះគឺជាថ្ងៃសម្រាប់របស់យើងដែលយើងចង់សម្រាប់ទាំងអស់គ្នា But now you have Operacy training for cheap. Take it. ប៉ុន្តែពេលដែលយើងជួបពេលដែលយើងមានឱកាសសម្រាប់ពេលដែលយើងមានវគ្គប្រោមមួយដែលថោកហ្នឹងចាប់យកតាមបាទ Because next time it will be $250. បាទពេលបើយើងមិនចាប់យកកាប់ពេលនេះចាំពេលក្រោយមក$250 So let's have a break now for 15 minutes. Come back at 10 o'clock. បាទចឹងគឺសូមសម្រាប់ឱកាសពេល There's water over there. បាទចឹងបាទមានទឹកអាហារសម្រាប់គឺទឹកបាទភាសាចង់មកមានទឹកអូមួយបាទ